ហើយតើយើងលើកឈាមយូរទៅយូរទៅយូរទៅណាណាវាទៅវានឹងមានបញ្ហាដល់ប៉ះពាល់ដល់ខួរក្បាលយើងយើងមានរួចអញ្ចឹងក៏ឲ្យជាមួយនឹងសងខាងតាគៀមរបស់យើងហ្នឹងយើងរួយចុករួយឲ្យជាមួយនឹងឈឺក្បាលរួមជាមួយឈឺក្បាលឲ្យស្វាងភ្នែកគឺថាលើកឈាមធ្វើឲ្យខ្សោយកលៀនខ្សោយកលៀនធ្វើឲ្យលើកឈាមនឹងវាហ្នឹងឲ្យខ្សោយកលៀនធ្វើឲ្យកើតតែជំងឺខ្សោយបេះដូងបាទដូច្នេះវា3ហ្នឹងដូច្នេះបើសិនជាយើងមានជំងឺអស់ទាំងហ្នឹងយើងគួរតែព្យាបាលឲ្យវាដាច់ដើម្បីជៀសវាងនៅការបង្កើតនៅបញ្ហាផ្សេងផ្សេងថែមហើយចុងបញ្ចប់ដែលសំខាន់មួយដែលខ្ញុំចង់ជម្រាបគឺការហាត់ប្រាណយើងហាត់ប្រាណតាំងពីក្មេងដល់ចាស់សាច់ដុំអាកសាយឈាមរបស់យើងវាយឺតល្អមានតបតរបស់យើងគឺអំពីអ្វីទៅជំងឺសម្ពាធឈាមបាទសូមបងសូមជួយបកស្រាយនឹងបងលីពេញតែសូមជួយបាទបាទចង់ជម្រាបបន្តិចឲ្យចាំបងលីពេញតែបន្ថែមទៅខ្ញុំក៏និយាយប្រភេទសម្ពាធឈាមគឺយើងវាស់ចង់ដឹងពីលេបេះដូងយើងបាញ់ឯងបាញ់ឈាមចេញពីបេះដូងយើងណាបាទគេដឹងថាតើសម្ពាធវាកម្ពស់ប្រហែលណាព្រោះអាចតែសៃឈាមរបស់យើងដូចជាទយោទឹកអញ្ចឹងពេលឈាមបាញ់មកដូចជាម៉ាស៊ីនបូមទឹកអញ្ចឹងយើងចែកចែកទឹកមុនគឺថាបេះដូងយើងដូចម៉ាស៊ីនបូមទឹកវាបាញ់មកទឹកចេញមកយើងចង់ដឹងថាសម្ពាធវាចេញមកខ្លាំងប៉ុណ្ណាអានោះគេហៅពាក្យខ្មែរយើងមិនដឹងគេហៅអីទេប៉ូលីបន្តែងក្របថាពេលចេញមកណាណាហ្នឹងហើយពេលមកបេះដូងសម្រាប់ពេលបេះដូងសម្រាប់ហ្នឹងគឺវាចង់ដឹងគេហៅសម្ពាធនៅក្នុងតសៃឈាមរបស់យើងអាត្រីតសៃឈាមរបស់យើងតើមានប៉ុណ្ណាគឺមានន័យថាពេលឈាមបកមកបេះដូងវិញក៏ថាបានដែរតើសម្ពាធនឹងប៉ុណ្ណាព្រោះមិនក៏សម្ពាធឈាមវាសំខាន់ដែរព្រោះខ្មែរយើងប្រើតែពាក្យលើសឈាមណាតាមពិតឈាមវាមិនលើសទេគ្រាន់តែលើសសម្ពាធទេពាក្យបារាំងគេថា pressure ពាក្យអង់គ្លេសថា pressure យើងចង់ដឹងបើយើងចង់ដឹងយើងស្រោចផ្កាអីទឹកកណ្ដាលថាយើងម៉ាស៊ីនបូមទឹកយើងខ្លាំងវាបាញ់ទឹកបានឆ្ងាយបើមិនសូវខ្លាំងវាបាញ់តិចប៉ុន្តែអានេះទៅយកអតិថិតតោមតំណាក់តំណងទៅលើសរសៃឈាមរបស់យើងវាយឺតដូចអប៉ងប៉ោងអញ្ចឹងដូចកស៊ូអញ្ចឹងសរសៃឈាមរបស់យើងមកវាបាញ់ទៅសរសៃឈាមរបស់យើងវាមិនជាយឺតមានន័យថាសម្ពាធនឹងវាក្នុងខ្ពស់ហើយដូចយើងទៅយោទឹកអញ្ចឹងតែវាទៅជួលនឹងទៅយោទឹករឹងបាញ់ទៅខ្លាំងទឹកនឹងវាបាញ់ខ្លាំងអពុកបេះដូងវាបាច់ចំបាច់នៅតែដដែលទេក្នុងករណីខ្លាំងតែបេះដូងនឹងវាខ្សោយខូចដោយមូលហេតុ heart attack ដូចយើងជម្រាបថ្ងៃមុនណាអានឹងគឺសំខាន់ណាស់អញ្ចឹងតែខ្លាំងយល់ឃើញថាស្អីទៅសម្ពាធឈាមនឹងសំខាន់គឺសំខាន់ក្នុង complete ថាក្នុងខ្លួនរបស់យើងបូលីបញ្ចែអាចពន្យល់តិចទៀតបាទខ្លួនរបស់យើងគឺថាសរសៃឈាមចេញពីបេះដូងទៅសរសៃធំធំហើយបានចេញបែកខ្ញែកទៅខួរក្បាលទៅចុងដៃទៅកលៀនទៅអីសរសៃឈាមនឹងទូចមែនតើណាអាចចុងគេដូចចុងមេឈើអញ្ចឹងហ្នឹងអាចចុងមេឈើទូចទូចជាងគេដូចខួរក្បាលយើងអញ្ចឹងយើងមិនថាគេថាសម្ពាធវាខ្លាំងពេកអាចសរសៃឈាមនឹងវាទប់មិនឈ្នះមិនទប់មិនចេះមានតើផ្ទុះបាទមានតើផ្ទុះទៅបែកបាទបែកទៅធ្វើឲ្យយើងកក់នៅខួរក្បាលអីអញ្ចឹងទៅវាហៅ stroke ហ៎ខ្មែរយើងមិនដឹងហៅអី stroke ចាំឲ្យពូលីបន្តែបកជាខ្មែរហើយបើទៅកលៀនខ្លាំងពេកវាខូចកលៀនណាបាទពូកលៀនជាកន្លែងមួយសរសៃឈាមរាប់លានរាប់កោតសរសៃឈាមទូចទូចនឹងសម្រាប់ត្រងរោគជាតិពុលចេញដើម្បីទៅជាទៅតាមទឹកនោមរបស់យើងវិញហើយបើយើងភ្នែកយើងវិញខាងក្រោយភ្នែកយើងកែវភ្នែករបស់យើងខាងក្រោយកែវភ្នែករបស់យើងមានសរសៃឈាមទូចទូចចិញ្ចឹមបាទភ្នែកយើងផងហើយចាប់ផ្ដិតរូបថតយើងបញ្ជូនទៅខួរក្បាលយើងផងអត់តែសៃឈាមអត់ណាស់ព្រៃតើយើងសម្ពាធខ្លាំងពេកវា
ផ្ទុះដែរវាខូចដែរតែវាខូចទៅវាប្រែយើងអាចខ្វាក់ដែរនៅសម្ពាធវាសំខាន់ណាក្នុងជីវិតរបស់មនុស្សយើងសម្ពាធឈាមសំខាន់បំផុតធ្វើម៉េចឲ្យសម្ពាធយើងជានៅធម្មតាអានេះបើតាមវិទ្យាសាស្ត្រនៅតាមហ្វាមស៊ីពួកខ្ញុំតែងតែពួកវិជ្ជាជីវៈជួយអត់មានពេលពន្យល់ឲ្យវិញឆាមកខ្ញុំតែពន្យល់គឺថាអាផ្នែកខាងលើវាហៅថា systolic ខ្ញុំភ្លេចយកកណ្ដាស់មកក៏តែអ្នកណាដែលមកទិញខ្លាប់ម៉ាស៊ីនវាស់ឈាមនៅខ្ញុំឬក៏មកវាស់ឈាមនៅខ្ញុំខ្ញុំតែឲ្យកណ្ដាស់មួយនឹងទៅកណ្ដាស់នោះជាកណ្ដាស់សង្ខេបមួយយ៉ាងស្រួលបាទសម្ពាធឈាមរបស់យើងអាខាងលើអាពេលដែលដងយើងបាញ់ចេញមកនេះធ្វើម៉េចកុំឲ្យលើសពី140ពីប្រឡោះវានិយាយតែប្រឡោះហ្នឹងបងប្អូនយើងចូលចិត្តទៅចាប់អារម្មណ៍ថាអូឈាមខ្ញុំ120នៅតែ120មិនមែនអញ្ចឹងអាខាងលើពីប្រឡោះធ្វើម៉េចបានប្រឡោះ100ទៅ140គេថាក្នុងប្រឡោះបើយើងបោះមកឥឡូវនេះឃើញ120 10នាទីឃើញ130 20នាទីឃើញ105អានឹងវាជារឿងធម្មតាទេកំព្រួយបារម្ភព្រោះឈាមវាឡើងចុះឡើងចុះទៅតាមនឹងបេះដូងយើងដើរលឿនដើរយឺតទេបើយើងភ័យខ្លាំងវាដើរលឿនបើយើងមួម៉ៅគេវាដើរលឿនបើយើងខឹងប្រពន្ធយើងវាដើរលឿនបើយើងខឹងស្រីស្អាតក៏វាដាក់ឡើងដើរលឿនឈាមក៏ឡើងលឿនដែរម្ល៉េះអានឹងវាយើងរំភើបវាឡើងដែរម្ល៉េះប៉ុន្តែធ្វើម៉េចកុំឲ្យលើសពី140បាទតែខ្លះឈាមបែបពុំលេងបន្តែបាននិយាយជូនបងប្អូនរួចហើយអំពីបាទសម្ពាធឈាមទាបណាក្រោម100ហ្នឹងណាមួយហើយនៅស្រុកនេះគេថា borderline គេថាយើងក្នុងកលកម្មនៃដែលយើងទៅតែនឹងលើសឈាមបន្តិចបន្តួចធ្វើម៉េចអាសម្ពាធឈាមយើងកុំឲ្យអត់វាប្រឡោះ140ទៅ160អាហ្នឹងគេហៅថា borderline អាហ្នឹងថាលើសបន្តិចបន្តួចបាទតែដល់តែលើសពី160វាថាលើសហើយលើសខ្លាំងហ្មងគេ high blood pressure ហ្នឹងខ្លាំងអាផ្នែកខាងក្រោមវិញខ្ញុំភ្លេចយកហ្នឹងមកគាត់ផ្លាច់ខាងក្រោមរបស់ឈាមម៉ាស៊ីនវាមាន2ខ្ញុំឲ្យបងប្អូនមើលម៉ាស៊ីននឹងចុះណាវាចេញមកវាមានរូបលើមួយក្រោមមួយពាក្យវាថា systolic ដល់ systolic ពួកខ្ញុំបងប្អូននៅស្រុកនេះវាចាំលើកតែងតែឲ្យបងប្អូនយើងទៅទិញទៅទិញដើម្បីសម្រាប់បោះនៅផ្ទះរៀងរាល់ថ្ងៃមួយថ្ងៃ4 5ដងទៅហើយយកលទ្ធផលឲ្យចាំមើលអាខាងក្រោមអាដៃ systolic អាក្រោមនេះគេហៅជីបចរបាទណាអាខាងក្រោមនេះក៏អញ្ចឹងដែរវាថា60ទៅ90ជារឿងធម្មតាទេឡើងចុះវាជារឿងធម្មតា90ទៅ100អានឹងគឺថាវាថាវាដូចថា borderline ទៀតណាគឺថាវាត្រង់លើសបន្តិចណាដល់អាកលើសខ្លាំងពេកអាសម្ពាធឈាមដែលបេះដូងសម្រាកហ្នឹងមកពុបហ្នឹងពុបពុបហ្នឹងវាមិនមានអាសម្រាកមួយផ្លែតហ្នឹងគេវាសម្បត្តិសម្ពាធឈាមនៅក្នុងសរសៃឈាមហ្នឹងតែលើសពី100ឡើងវាថាយើងលើសហើយដែរស្ទឹកហ្នឹងវាខ្ពស់អានឹងបាទតែខ្ពស់មែនទេគឺគ្រោះថ្នាក់ដែលខ្ញុំជម្រាបអមមិញបន្តិចទៅហើយគ្រោះថ្នាក់ហ្នឹងបន្តពូតតាមស្ថិតនៅប្រទេសអូស្ត្រាលីនេះទៅវិញចាំមកមកពេលអូលីពីតអាននិយាយពិភពលោកក៏បានដែរក្នុងប្រទេសអូស្ត្រាលីនេះក៏មើលតាមស្ថិតទេគេថាក្នុងបរោះយើងម្នាក់គឺក្នុង4នាក់មានម្នាក់ឯងលើឈាមក្នុង4នាក់មានម្នាក់លើឈាមគឺតែមានតែ 25% ស្ត្រីបាទ 1/5 គឺក្នុង1មាន5នាក់ 24% អាហ្នឹងតែបញ្ហាហ្នឹងណាបាទបាទការសម្ភាសឈាមអាហ្នឹងគឺថាយើងអាចព្យាបាលបានមិនមែនជាបញ្ហាអីទេបាទវាទៅអាចស្េបបានប៉ុន្តែបើយើងគេងសង្កេតឈាមក៏វាចុះដែរពេលយើងដូចខ្ញុំជម្រាបទាំងពេលយើងខឹងមោមៅក្តៅពេលអាកាសធាតុក្តៅខ្លាំងពេលយើងឈឺវាតែសង្កេតឈាមឡើងនឹងយើងចាំពន្យល់តាមក្រោយទៅទៀតរឿងអីបានវាឡើងពេលយើងឈឺពេលកម្ដៅក្តៅខ្លាំងអីហ្នឹងណាបាទនឹងវាជារឿងមួយដែរបាទម្ល៉េះបងប្អូនចេះចូលចិត្តថាឈាមខ្ញុំ120មិនក៏វ៉ះឃើញ130តិចដល់ម៉ាស៊ីនដើរអត់ទៀងមិនមែនអញ្ចឹងគឺថាវិជារឿងធម្មតាឡើងចុះបាទ
បាទអញ្ចឹងបានផ្ដល់ពូលីបន្តែបន្ថែមអំពីសាច់កុសសម្ពាធឈាមបន្តិចណាបាទអូខេអញ្ចឹងខ្ញុំគ្រាន់តែសរុបម្ល៉ាងវិញបន្តិចនៅឯដែរលោកសុខការីខ្ញុំលោកមានប្រសាសន៍ខ្លងមកហ្នឹងគឺថាសាច់សពគ្រប់អស់ហើយគ្រាន់តែសង្ខេបថាអ្វីទៅដែលហៅថាសម្ពាធឈាមធម្មតាខ្លួនមនុស្សយើងវាតែងតែមានសម្ពាធឈាមហ្នឹងណាដើម្បីស្រោចស្រពទៅរាងកាយរបស់យើងប៉ុន្តែអាហ្នឹងគឺថារាងកាយរបស់យើងគឺមានសម្ពាធហ្នឹងគឺសមល្មមសម្រាប់ស្រោចទៅលើរាងកាយរបស់យើងប៉ុន្តែដោយសារមានមូលហេតុផ្សេងផ្សេងដូចជាក្នុងសរសៃឈាមឬក៏ដោយសារសរសៃឈាមរឹងអីតិចតួចអញ្ចឹងដែលធ្វើឲ្យសម្ពាធឈាមដែលឈាមបាញ់ទៅហ្នឹងវាត្រូវកើននៅសម្ពាធដូច្នេះមិនហើយដែលគេហៅថាលើសសម្ពាធឈាមដែលសម្ពាធមិនលើសវាលើសពីប្រក្រតីពីធម្មតាមិនធម្មតាដូច្នេះហ្នឹងហើយដែលយើងលើកប្រធានឡងមកនិយាយនៅថ្ងៃហ្នឹងហើយលោកអសត្ថការីក៏បានមានប្រសាសន៍ហើយតើសម្ពាធឈាមប៉ុណ្ណាធម្មតាប៉ុណ្ណាដែលមិនធម្មតាហ្នឹងដូច្នេះយើងចាប់ផ្ដើមនិយាយបន្ថែមបន្តិចទៀតទៅសូមលោកអសត្ថការីមានប្រសាសន៍បន្ថែមឲ្យច្បាស់បន្តិចទៅចំពោះថាតើសម្ពាធឈាមប៉ុណ្ណាធម្មតាប៉ុណ្ណាមិនធម្មតាហើយប៉ុណ្ណាដែលយើងគួរតែត្រូវជួបវិជ្ជាមន្តអញ្ចឹងណាបាទសម្ពាធឈាមគឺថាខ្ញុំតែងតែឲ្យយោបល់បងប្អូនទាំងអស់មកយើងមានលទ្ធភាពទិញម៉ាស៊ីនមួយគឺជាការល្អមែនតើម៉ាស៊ីនអស់នឹងគឺមិនថ្លៃប៉ុន្មានទេហើយវាជាការជួយសង្គ្រោះជីវិតយើងឲ្យបងប្អូនយើងមិនចាប់អារម្មណ៍ថាសម្ពាធឈាមពោះអាការតែយើងលើឈាមនេះកាត់ចាប់ទុកតែយើងមិនមានរោគសញ្ញាប៉ុន្មានទេអ្នកខ្លះលើឈាមអត់ដឹងទេឈឺក្បាលតិចតួចជួនអីចេះបិលមុខចេះអីអត់ចាប់អារម្មណ៍ប៉ុន្មានទេអញ្ចឹងបានពីអង់គ្លេសវាតែងតែពាក្យថា silent killerគឺសម្រាប់យើងដែលអត់ដឹងខ្លួននេះគេថាឃាតករលាក់មុខបាទឃាតករលាក់មុខបាទសម្រាប់ការស្ងាត់ស្ងៀមបាទបាទបងប្អូនជួយបន្ថែមពាក្យខ្មែរឲ្យច្បាស់ចឹងទៅស្រួលវាខ្ញុំដាក់មិនច្បាស់បាទបាទហើយបើសម្ពាធឈាមធ្វើម៉េចឲ្យយើងបានតែប្រឡោះ100ទៅ140ជុំអីក្នុងមួយថ្ងៃឡើងចុះបន្តិចបន្តួចចឹងបាទមកហ្វាមស៊ីមុខងារប្រចាំនេះបញ្ជូនមកហ្វាមស៊ីដើម្បីហ្វាមស៊ីពន្យល់ឲ្យច្បាស់ច្បាស់ដែរគឺថាសម្ពាធឈាមយើងផ្នែកខាងលើគេថា systolic គេវាបាញ់ចេញទៅចិញ្ចឹមសរីរាង្គកាយយើងពេញមកខ្លួនយើងទៅលើកោសិកានិងជាលិកាគ្រប់យ៉ាងរបស់ខ្លួនយើងគឺពេលនឹងវាត្រូវតែ100ទៅ140បានទៅត្រូវនឹងលោដូចសីតនៈភាពរបស់ខ្លួនយើងយើងត្រូវ37អង្សាអញ្ចឹងខ្លួនយើងសីក៏តែមានកម្រិតរបស់វាបាទពេញ100ឲ្យទៅ100ទៅ140កម្រិតប៉ុន្តែក្នុងមួយថ្ងៃតាមការសិក្សាមកគេឆិតមើល30ដងក្នុងមួយថ្ងៃអញ្ចឹងគេឃើញថាវាមានពេលខ្លះវាឡើងដោយអត់មូលហេតុណាដូចម៉ាស៊ីនឡានយើងជួននេះវារោដោយខុសមូលហេតុណានៅងូមួយផ្លែតណាម៉ាស៊ីនរោគេគឺគេហៅ daily fluctuation សុខនេះគេហៅ daily fluctuation គឺថាជួនអីឈាមយើងឡើងម្ដងមួយកាលមួយថ្ងៃជួនម្ដងពីរដងអីចឹងវាជារឿងធម្មតាខ្លះទិញម៉ាស៊ីនទៅវាស់សាប់ទៅវុបឃើញ170 180ភ័យម្ដងរៀងអំឡងមកខ្ញុំប្រាប់ថាកុំព្រួយបារម្ភពេលដែលឡើងវុបហ្នឹងគេ daily fluctuation មិនឡើងទៅហ្នឹងយើងកុំព្រួយបារម្ភយើងសម្រាកសិនមិនខ្ញុំចិត្តឲ្យដោះអារុំដើមដៃនេះចេញហើយយើងអង្គុយសម្រាក5នាទីអីទៅសម្វាក់វិញបើយើងដាក់ជាប់អញ្ចឹងវាសកត់ទៅសៃឈាមអាហ្នឹងវាមិនទៀងទៅវិញទេដោះទៅវិញទៅហើយបានឲ្យទៅសៃឈាមវារីឡាក់ស្រួលមួយវិញបានយើងវាក់ម្ដងទៀតយើងវាក់ម្ដងទៀតវាចុះវិញអញ្ចឹងបានថាខ្ញុំថាមួយថ្ងៃយើងវាស់10ដងឬ5ដងអីវាតែងតែម្ដងមកកាលឡើងកុំព្រួយយើងវាស់សម្រាកវាស់ម្ដងទៀតអានឹងកំងតែអញ្ចឹងអំឡងមកវាសាយដាក់យើងបាទខ្ញុំថាអានឹងការវាស់នឹងគេជារឿងធម្មតានេះឡើងម្ដងការហ្នឹងបាទតែបើឡើងរហូតលើកណាក៏ដាក់ទៅឃើញ170លើកណា160 170 160អានឹងគឺថា
ត្រូវតែជួបវិជ្ជាបណ្ឌិតអានឹងព្រោះវាមានមានន័យថាសម្ពាធឈាមរបស់យើងខ្ពស់ជាងធម្មតាបាទអានឹងម្ល៉េះយើងត្រូវប្រយុទ្ធបារម្ភតើការសម្ពាធឈាមខ្ពស់វាជារឿងគ្រោះថ្នាក់គ្រោះថ្នាក់ដល់ជីវិតរបស់យើងទៀតមកបាទអានឹងមកដូចខ្ញុំជម្រាបបងទូទៅបន្តិចទៀតចាំយើងបកស្រាយឲ្យបានក្បោះក្បាយទៀតអំពីពេលដែលសម្ពាធឈាមខ្ពស់តើធ្វើឲ្យយើងមានទទួលបាទមានអាការៈវាមិនទទួលវិបត្តិវាមិនផលវិបាកវាមិនខ្លះបាទអរគុណបងអរគុណអរគុណបាទអសំណួរមួយទៀតតើជំងឺនេះច្រើនកើតនៅលើប្រភេទណាហើយច្រើនប្រភេទប្រណៅប្រភេទណាដែលច្រើនជាងគេនៅវ័យណាបាទភេទណាហើយភេទប្រុសភេទស្រីហើយនឹងវ័យណាភេទណាបាទតាភេទនេះភេទបាទដូចខ្ញុំជម្រាបមុនភេទណាភេទច្រើនភេទប្រុសច្រើនជាងភេទស្រីគាត់តែលើស1%ឯងបាទបរិស1/4បរិស្រី1/5ដូចថា 25% បរិស 24% ស្ត្រីណាតែការកើតនឹងគឺថាយើងនិយាយគេយើងនិយាយថាមូលហេតុមកពីកាលតែយើងចាស់ទៅគឺតែងតែសម្ពាធឈាមយើងតែងតែឡើងហើយមួយទៀតអ្នកដែលអាចកើតមកនឹងគឺមូលហេតុពូជរបស់យើងគេហៅពាក្យអង់គ្លេស hereditary ឬក៏ history family history ប៉ុន្តែយើងខ្មែរយើងចាំមើលឲ្យពូលេបច្ច័យដាក់បាទអានឹងជាបរិកណ្ណតែយើងបន្តវងតកោមកបន្តមុខពូជយើងឪពុកម្ដាយជីដូនជីតូនពីតាយើងតែងតែមានលើឈាមនោះយើងតែងតែមានដែរជួនអាយុខ្លះ30 40មានបាទតែធម្មតាបើអ្នកមនុស្សធម្មតាវិញឈាមនឹងឡើងតបពេលយើងអាយុ60ឡើងលើ50ឡើងលើ60ឡើងលើបំចាប់ឡើងបើប្រសិនជាយើងមិនបានហាត់ប្រាណមិនបានថែទាំសុខភាពរបស់យើងបានត្រឹមត្រូវបំចាប់ឡើងអាយុ50ឡើងលើបំចាប់ឡើងបាទអញ្ចឹងបាទក្មេងក្មេងមានឡើងទេបងក្មេងអាចមានឡើងដោយសារមូលហេតុច្រើនបងក្មេងនឹងអានេះការជួបប្រទេសការពិសោធន៍របស់ខ្ញុំនេះក្មេងកើតឡើងច្រើនដោយសារក្មេងខ្លះវាធាត់ពេកបងខ្ញុំជួបប្រទេសក្មេងខ្លះ2-3ដប់លើឈាមវាធាត់ពេករឿងអីក្មេងសោះវាឡើងធាត់ពេកវាឡើងដោយសារតែកាលណាវាធាត់ពេកសរសៃឈាមរបស់វារុំព័ទ្ធដោយសារខ្លាញ់ហុយតែសៃឈាមវានៅយឺតល្អនេះប៉ុន្តែដល់វារុំណែនពេកអត់តែសៃឈាមវាគ្មានកន្លែងទីកន្លែងដើម្បីវារីកណាពេលសម្ពាធបាញ់ទៅអាសរសៃឈាមនឹងវារីកអត់បានទេម្ល៉េះធ្វើឲ្យសម្ពាធឈាមវាឡើងហើយបើវាស្រកគីឡូមកក្មេងនឹងវាឈាមមកធម្មតាវិញហ្នឹងទី1ទី2ក្នុងករណីក្មេងខ្លះដែលមានទឹកនោមផ្អែមបាទជួននេះអាចលើសឈាមដែរពួកក្មេងអស់ហ្នឹងអានឹងជួននេះទឹកនោមផ្អែមដោយសារគ្នាអញ្ចឹងឯងក្មេងនឹងជួនអីពូជជួនអីមកពី type 1 ឬ type 2នឹងអាចចំពុកទី1ហ្នឹងគឺដោយសារលំពេងដែលកន្លែងក្នុងលំពេងដែលកោសិកានៅម្ដុំលំពេងហ្នឹងវាបង្កើតអង់សេលិនវាគ្រោះខូចខាតដោយសារបាទដោយសារមេរោគឬក៏ដោយសារមូលហេតុអីមួយណាពីផ្សេងផ្សេងបាទរលាកអាកន្លែងលំពេងកោសិកានៅកន្លែងដែលបង្កើតអង់សេលិនហ្នឹងទៅក៏វាធ្វើឲ្យបញ្ហាទៅហ្នឹងមានកូនក្មេងក៏មានដែរបងបាទហើយមួយទៀតវាអាចមកពីកូនក្មេងហ្នឹងមានជំងឺរលាកក្រលៀនបាទបញ្ហាជំងឺក្រលៀននៅក្មេងបាទបាទហើយសម្ពាធឈាមឡើងដែរបាទហ្នឹងបាទហើយខ្ញុំសូមចូលរួមកន្លែងថាតើវ័យមួយណាដែលភេទមួយណាដែលកើតច្រើនមួយណាកើតតិចហ្នឹងតាមការសិក្សាស្រាវជ្រាវគេថាបើនិយាយពីភេទបុរសពីអាយុ45ចុះមកគឺថាចំនួនអ្នកដែលកើតជំងឺលើសឈាមហ្នឹងមានច្រើនជាងស្ត្រីផ្ទុយទៅវិញស្ត្រីក្រោយពេលពីអាយុ50ឡើងទៅលើក្រោយពីពេលអស់រដូវស្ត្រីគឺមានហានិភ័យដែលកើតជំងឺលើសសម្ពាធឈាមហ្នឹងគឺកើនឡើងដែរដូច្នេះ
ពីអាយុ50ឡើងទៅស្ត្រីជាមួយបុរសគឺថាសិតតាមានហានិភ័យដូចគ្នាប៉ុន្តែបើនិយាយពីក្រោមអាយុ45ចុះគឺថាស្ត្រីមានភាគរយតិចណាបុរសមានភាគរយច្រើនដោយសារបុរសយើងហ្នឹងញ៉ាំស្រាឬក៏ជក់បរិយជក់អីស្ត្រីគ្នាអត់មានប្រើអត់ចឹងចឹងណាដូច្នេះអត្រាតិចបាទហើយបើនិយាយពីថាអាយុកាន់តែច្រើនគឺថាហានិភ័យដែលកើតតែជំងឺលើសឈាមហ្នឹងគឺកាន់តែខ្ពស់អានេះគឺថាជាមូលហេតុដែលយើងមិនអាចគិតបានទេចំពោះអាយុគឺថាអាយុកាន់តែច្រើនគឺថាភាគរយកាន់តែខ្ពស់ហើយបើតាមគិតទៅគឺថាភាគរយដែលលោកវិជ្ជាលោកសិទ្ធិការីមានប្រសាសន៍មិញហ្នឹងគឺថា 25% គឺត្រឹមត្រូវហើយគឺថាក្នុង100អ្នកហ្នឹងមាន25អ្នកកើតជំងឺលើសឈាមហ្នឹងបាទក្នុងការទៅវាកើតសំទុះតាមពិតទៅចំនួនអត្រានឹងកាន់តែកើនខ្ពស់អង្ការពីមុនគួរវាខ្ពស់ជាងដែរប៉ុន្តែដោយសារបច្ចេកវិទ្យាឥឡូវហ្នឹងវាអត់ទាន់សម័យធ្វើឲ្យអ្នកជំងឺហ្នឹងងាយនឹងបានទៅពិនិត្យវាស់ឈាមទៅធ្វើឲ្យគេដឹងថាចំនួនគាត់ខ្លួនគាត់ហ្នឹងមានជំងឺលើសឈាមហ្នឹងណាបាទដូច្នេះអត្រាគឺខ្ពស់គឺដោយសារបច្ចេកវិទ្យាអំណោយផលធ្វើឲ្យយើងងាយនឹងស្វែងរកជំងឺហ្នឹងឃើញណាបាទសង្ឃឹមលោកសុខចារ្យតជាពិសេសប្រទេសក្រីក្រយើងដែលខ្វះបាទកាកថាវិការទៅជួបវិជ្ជាបណ្ឌិតថ្នាំលេបថ្នាំអីហ្នឹងអានឹងគឺមានបញ្ហាច្រើនជាងប្រទេសជឿនលឿនហើយបញ្ហាមួយទៀតដែលនារីដែលលេបថ្នាំការពារការពារទីរោគកុំឲ្យមានផ្ទៃពោះណាថ្នាំពញាកំណើតថ្នាំពញាកំណើតថ្នាំពញាកំណើតហ្នឹងគឺអ្នកហ្នឹងកាលាញ៉ាំហ្នឹងទៅជួនអីអាចមានបញ្ហាឡើងឈាមដែរណាឡើងមនុស្សហ្នឹងណាអាហ្នឹងក៏ទៅតាមការសិក្សាគឺមានអ្នកខ្លះសាយអភ័យរបស់ថ្នាំហ្នឹងបាទជាសាយអភ័យរបស់ថ្នាំហ្នឹងឬក៏អាចធ្វើឲ្យអ្នកហ្នឹងងាយនឹងមានរោគកណ្ដាចាស់30ផ្លាយឡើងលើជាពិសេសនារីនារីដែលញ៉ាំថ្នាំពញាកំណើតហ្នឹង30ឆ្នាំឡើងលើភាគច្រើនជួនអាចមានរោគម្យ៉ាងធ្វើឲ្យឈាមកកដែរណាបាទហៅ deep vein thrombosis ពីអង់គ្លេសខ្មែរយើងហ្នឹងគេហៅអីអាចឈាមកកនៅតែសៃនៅជើងឬក៏នៅសួតឬក៏អីបានអាចមានបើតិចតែភាគតិចតែបានបាទអរគុណបាទសូមបន្តសំណួររបស់ខ្ញុំតើរោគសញ្ញាលើសឈាមមកវាមានអ្វីឲ្យយើងដឹងខ្លះបាទបាទខ្ញុំដែលយើងយប់នេះទាំង3អ្នកលើកអំពីបញ្ហាលើសឈាមនេះខ្ញុំចង់ជំរំលឹកបងប្អូនដែលតាមដាន SK គឺថាជាការសំខាន់បំផុតតែម្ដងពេលដែលខ្ញុំនៅសិក្សានៅឡើយចង់ពេលដែលខ្ញុំចេញពីមហាវិទ្យាល័យថ្មីថ្មីហ្នឹងគឺខ្ញុំបានធ្វើក្រៅ thesis គឺថាអំពីការលើសឈាមហ្នឹងហើយគេធ្វើការសិក្សាហ្នឹងគឺថាឃើញថាអ្នកដែលមិនលេខឆ្នាំលើសឈាមពួកក្រុមហ៊ុនធំធំខាងគេហៅ life insurance គឺថាការយើងបងលុយដើម្បីការពារជីវិតរបស់យើងនឹងបាទធានាក្នុងជីវិតរបស់យើងក្នុងករណីគេការសិក្សាទៅគេឃើញថាអ្នកគេយកពីក្រុមមើលអ្នកដែលគេមិនព្រមលេខឆ្នាំលើឈាមនិងអ្នកលេខឆ្នាំលើឈាមគេឃើញថាអ្នកលេខឆ្នាំលើឈាមគឺរស់បានដូចធម្មតាដូចជីវិតអីធម្មតារហូតដូចយើងបាននៅក្មេងយើងពោះយើងទាញធ្វើសម្ពាធឈាមយើងឲ្យចុះធម្មតាពី100ទៅ140តែអ្នកអត់វិញជួយឡើងដល់160 170អីហ្នឹងអ្នកហ្នឹងគឺតែងតែមានបញ្ហាស្លាប់មុនអ្នកដែលលេបថ្នាំហើយបញ្ហាមួយទៀតអ្នកដែលលេបថ្នាំហ្នឹងទៀតគឺរស់អត់មានបញ្ហាតិចតួចព្រោះថាវាមានគុណវិបត្តិតិចតួចផ្សេងចំពោះអ្នកអត់លេបវិញមានបញ្ហាច្រើនតាំងពី stroke តាំងពី heart attack អីច្រើនឬក៏ខូចកលៀនខូចផ្នែកអីហ្នឹងណាអញ្ចឹងបានក្រុមហ៊ុន insurance វាតែងតែសួរយើងថាយើងមានបញ្ហាច្រើនជាពិសេសយើងធ្វើដំណើរទៅប្រទេសមួយទៅប្រទេសមួយអីតើយើង
ចេញមកថាយើងមានរោគនេះរោគនេះច្រើនជន់អីវាអត់អីជួយយើងដែរណាតែយើងចាស់អីណាបាទវាវាប្រយ័ត្នដែរហ្នឹងប៉ុន្តែបើប្រសិនជាយើងមានបញ្ហាអីតាក់ទងនឹងរឿងដែលរោគយើងមានទៅហើយជន់នេះវាអត់ភ័យយើងដែរបាទហើយរោគសញ្ញាខ្ញុំចង់មកវិលមកជួបរោគសញ្ញាវិញបើថាបងប្អូនត្រូវគិតថាការលើកឈាមនេះវាជាការសំខាន់បំផុតដែលមួយថ្ងៃមួយថ្ងៃខ្ញុំឃើញជួបប្រជាជនគ្រប់សាសន៍មកគឺទិញថ្នាំលើកឈាមយ៉ាងតិចខ្លះមានការមើលមាក់ងាយអាការៈថ្នាំហ្នឹងលេបទៅឯងធ្លាប់ទៅនាំតែធ្លាប់មកជីវិតព្រោះការយល់ច្រឡំសោះទាំងស្រុងចង់ពន្យល់ថាយើងចង់ឲ្យសម្ពាធមកធម្មតាដូចកាលយើងនៅក្មេងវិញចឹងកំណត់បាទម្ល៉េះរោគសញ្ញាវិញគឺថាអត់មានរោគសញ្ញាភិកចិនអត់ដឹងហ៎ណាមិនតែដឹងហើយវាយឺតណាខ្លះដឹងដែរដឹងពេលចាប់តាមសរសើរឈឺក្បាលសរសើរមើលមុខសរសើរសិនហ្នឹងអានឹងគេចាប់ផ្ដើមឲ្យយើងនឹងខ្លះអត់ដឹងតតែសោះម្ល៉េះនឹងតែបញ្ហាហើយតែយើងលើកឈាមយូរទៅណាណាវាទៅវានឹងមានបញ្ហាដល់ប៉ះពាល់ដល់ខួរក្បាលយើងការសិក្សាខ្លះវាថារហូតដល់ខូចយើងប៉ះពាល់ដល់ខួរក្បាលព្រោះវាអាចទៅសាយខួរក្បាលខ្លះវាមីនីស្ត្រូកអាមីនីស្ត្រូកនេះគឺមានន័យថាវាស្ត្រូកទូចទៅសាយទៅតូចខ្លះបែរទៅវាធ្វើឲ្យងាប់កោសិកាម្ដុំកន្លែងណាមួយធ្វើឲ្យយើងភ្លេចភ្លាំងធ្វើឲ្យយើងវង្វេងធ្វើឲ្យយើងបាទប៉ះពាល់ដល់មាត់ឬដល់ភ្នែកយើងឬដៃសរីរាង្គកាយយើងមិនជានឹងខ្លួនស្ត្រូកណាបាទហើយខ្លះទៀតគឺថាអត់ប៉ះពាល់ដល់ដៃដងយើងដែលទៀងនិយាយគិតមុនពីរឿង heart attack ហ្នឹងហើយវាយើងទុកបញ្ហាយូរទៀតវាទៅជាខូចទៅហៅខ្សោយដៃដងហ្មងអត់ដៃដងគេហៅ heart failure ខ្មែរយើងមិនដឹងឡើយឲ្យចំគឺថាវាខ្សោយបេះដងបាទខ្សោយហ្មងវាលេងប្រាកដហ្មងបាទហើយតម្រងទឹកលោមគឺថាខូចហ្មងដល់ខូចកលៀនខ្លះខូចកលៀនដល់ដឹងខ្លួននេះសិនថ្ងៃមួយខូចកលៀនដល់តែមើលទៅឃើញតែ 20% 30% បាទខ្លួនឯងលើឈាមដែរមិនអត់ដែរតែមើលវិជ្ជាមនុស្សសោះហើយក៏ភ្នែកតែព្រិលហ្នឹងមិនតែមើលដល់តែមើលអូវិជ្ជាមនុស្សតោះមកដៃលើឈាមខ្លាំងពេកបានវាប៉ះពាល់ដល់បាទសរសៃឈាមនៅក្រោយចិញ្ចឹមកោសិកាភ្នែកយើងអាហ្នឹងតែបញ្ហាមិនដើម្បីឲ្យចង់ដឹងគ្មានអីក្រៅតែទីទៅជួបវិជ្ជាមនុស្សឲ្យបានទៀងទាត់រៀងរាល់អររៀងរាល់ពេលដែលវិជ្ជាមនុស្សឲ្យយើងមកជួបលោកវិជ្ជាមនុស្សណាហើយនៅស្រុកនេះគេវិជ្ជាមនុស្សឥឡូវនេះភាគច្រើនឲ្យទិញម៉ាស៊ីនមួយដែលខ្ញុំបង្ហាញទិញម៉ាស៊ីនមួយឲ្យស្រួលវោះហើយអសតការីនឹងគេនឹងបញ្យលយើងត្រូវប្រើមិនណាម៉ាស៊ីននឹងគឺជាដូចជួយជីវិតរបស់យើងចឹងបាទហើយខ្លះភាគច្រើនទិញម៉ាស៊ីននឹងអត់ចេះប្រើចាំមើលខ្ញុំអាចបញ្យលទៅប្រើមុននឹងប្រើបញ្យលប្រើវាមិនចាំឲ្យបងនេះបន្តែជួយបន្ថែមអំពីរោគសញ្ញារបស់បាទរោគជំងឺលើសសម្ពាធឈាមលើសសម្ពាធឈាមនឹងបាទបាទអឺមែនតើទៅបើតាម state នៃការស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រគេថា 90% អ្នកមានជំងឺលើសឈាមគឺថាទៅដឹងថាអត់ដឹងខ្លួនឯងថាមានជំងឺលើសសម្ពាធឈាមទេលុះត្រាតែទៅជួបវិជ្ជាបណ្ឌិតទៅពិនិត្យសុខភាពពីបញ្ហាឯផ្សេងបានហ្វាញអោជំងឺលើសសម្ពាធឈាមខ្លួនឯងហ្នឹងតាមមែនតើទៅជំងឺលើសសម្ពាធឈាមហ្នឹងគឺមានរោគសញ្ញាប៉ុន្តែរោគសញ្ញាហ្នឹងគឺថាវាស្ងាត់ស្ងៀមបំផុតហើយជួនកាលទៅវាមិនមែនទៅមិនកើតឡើងក្នុងមួយថ្ងៃពីរថ្ងៃមួយខែពីរខែទេមូលហេតុដែលធ្វើឲ្យសម្ពាធឈាមយើងឡើងហ្នឹងដូច្នេះវាប្រើរយៈពេលវែងមូលហេតុហ្នឹងហើយដែលធ្វើឲ្យរោគសញ្ញាហ្នឹងគឺសឹមជួនកាលទៅមានរោគសញ្ញាហ្នឹងប៉ុន្តែយើងមើលរំលងយើងស្មានថានេះជារឿងធម្មតារបស់សរីរាង្គយើងដូច្នេះទៅធ្វើឲ្យយើងអត់បានចាប់អារម្មណ៍លោកថាតើពេលដែលយើងទៅពិនិត្យសុខភាពប៉ុន្តែមានតែ 10% ទេដែលធ្វើឲ្យអ្នកជំងឺដឹងថាខ្លួនឯងលើសឈាមហ្នឹងគឺដោយសារមានអាការៈដូចថារហូតដល់ឈឺក្បាលវិលមុខឬក៏របៀបដូចចង់ទៅជា stroke ទេណោះ
បានទៅដល់ពេទ្យបានដឹងថាយើងលើឈាមណាដូច្នេះបញ្ហារោគសញ្ញានេះមួយគឺថាគឺស្ងាត់ស្ងៀមបំផុតម្ល៉េះហើយនឹងហើយជាមូលហេតុមួយដែលធ្វើឲ្យយើងទាំងអស់គ្នានឹងគ្រោះថ្នាក់បំផុតដែរដោយសាររោគសញ្ញាវាមិនចេញមកធ្វើឲ្យយើងនេះណាបាទហើយបើនិយាយពីរោគសញ្ញាវិញពេលបើសិនជាបងប្អូនគួរចាប់អារម្មណ៍ថាពេលដែលយើងសម្ពាធឈាមយើងឡើងអញ្ចឹងជុំកៅទៅរោគសញ្ញាចេញមកលឿនធ្វើឲ្យយើងរួយអាកញ្ចឹងកយើងខាងក្រោយយើងមានរួយកញ្ចឹងកឲ្យជាមួយនឹងសងខាងធ្គាមរបស់យើងហ្នឹងលឿនរួយចប់រួយឲ្យជាមួយនឹងឈឺក្បាលរួមជាមួយឈឺក្បាលឲ្យស្វាងភ្នែកធ្វើឲ្យភ្នែកយើងស្វាងមានអារម្មណ៍ទៅដូចថាមានរួយហើចិត្តហើកាត់ភ្នែកយើងអញ្ចឹងដោយសារអីដោយសារសម្ពាធឈាមបុកឡើងទៅអតិស័យឈាមខាងក្រោយភ្នែកយើងធ្វើឲ្យប៉ះពាល់ទៅធ្វើឲ្យយើងរៀងស្វាងភ្នែកហើយមួយទៀតធ្វើឲ្យយើងមានអារម្មណ៍ថាដូចសបកភ្នែករបស់យើងរៀងធ្ងន់ហើយលើដូចយើងទំនឹងយំហើយឬក៏យើងខ្វះគេងខ្វះអត់គ្រប់ដំណេកអញ្ចឹងពេលយើងភ្ញាក់ពីមួយយប់ដល់ភ្លឺដល់ភ្លឺឡើងធ្វើអារម្មណ៍ថាភ្នែកយើងធ្ងន់អញ្ចឹងអាហ្នឹងជារោគសញ្ញាមួយដែលយើងលើឈាមគឺថាធ្វើឲ្យអត់សបកភ្នែករបស់យើងហ្នឹងលៀមគូធ្មប់ហើយលៀមវាថាធ្ងន់ហ្នឹងក៏ជារោគសញ្ញាបន្ទាប់បន្សំដែលក្រំតែឲ្យយើងចាប់អារម្មណ៍ថាយើងនឹងមានជំងឺលើឈាមប៉ុន្តែបើសិនបងប្អូនមានរោគការ៉ាអស់ហ្នឹងយើងគួរតែវាស់ឈាមប៉ុន្តែអ្វីដែលដឹងថាយើងលើឈាមឬមិនលើហ្នឹងគឺមានតែវិធីម្យ៉ាងគឺវាស់ឈាមតែម្ដងអាហ្នឹងបើយើងដឹងហើយការវាស់ឈាមនេះទៀតក៏យើងត្រូវវាស់នៅពេលដែលយើងក្នុងអាការៈយើងសម្រាក relax ក្នុងរាងកាយរបស់យើងសម្រាកហើយវាស់ហ្នឹងមិនមែនវាស់ម្ដងហើយយើងឃើញអញ្ចឹងនេះទេលុះត្រាតែមួយថ្ងៃបើតាមបើធៀបពិតយើងត្រូវទៅតាមដានបើតាមទ្រឹស្ដីគឺថាក្នុងមួយថ្ងៃយើងត្រូវវាស់3ដងដើម្បីចង់ដឹងថាតើខ្លួនយើងហ្នឹងមានលើសសម្ពាធឈាមឬក៏អត់ទី1គឺពេលព្រលឹមឡើងយើងទៅភ្ញាក់ពីគេងអញ្ចឹងយើងត្រូវវាស់ម្ដងពេលថ្ងៃក្រោយពេលញ៉ាំអីហើយយើងសម្រាកបន្តិចហើយយើងវាស់ម្ដងទៀតហើយពេលល្ងាចមុនយើងចូលគេងអញ្ចឹងយើងវាស់ម្ដងទៀតហើយបើសិនជាយើងអាចយើងមានសភើយើងសរសេរតាមដានមកពេលព្រឹកយើងវាស់ទៅឃើញប៉ុណ្ណាពេលថ្ងៃប៉ុណ្ណាល្ងាចប៉ុណ្ណាហើយការតាមដានហ្នឹងទៀតក្នុងរយៈពេលពី2ថ្ងៃទៅ3ថ្ងៃទៅមួយអាទិត្យបើសិនជាយើងឃើញថាវាការសម្ពាធហ្នឹងវានៅក្នុងមិនប្រក្រតីទេអានឹងយើងគួរតែទៅជួបលោកវេជ្ជបណ្ឌិតណាយដើម្បីធ្វើការពិគ្រោះជាមួយគាត់ដើម្បីទទួលនៅការអវាទពីវេជ្ជបណ្ឌិតដើម្បីទទួលថ្នាំបាទអញ្ចឹងណាបាទដូច្នេះដើម្បីឲ្យដឹងថាសម្ពាធលើសឬក៏មិនលើសមានតែការតាមដានរបស់ឈាមហ្នឹងដែរបាទសូមអរគុណអរគុណបាទបាទខ្ញុំសូមជម្រាបការវាស់បន្តិចខ្ញុំជម្រាបការវាស់នោះបងប្អូនយើងភាកច្រើនវាស់ខុសដោយសារមិនយល់ការយើងពាក់នេះធ្វើម៉េចយើងវាស់វាស់ម៉ាស៊ីនដែលយើងទិញម៉ាស៊ីនភាកច្រើនម៉ាស៊ីនឡើងវាអូតូម៉ាទិកទាំងអស់បាទយើងវាស់ធ្វើម៉េចពេលដែលយើងវាក់ហ្នឹងគឺឲ្យឃ្លាតពីកលាក់ដៃយើងនេះប្រហែលជាមួយមេដៃក៏បានមួយរៀមដៃយើងក៏បានចម្ងាយប្រហែលជា2សង់ទីម៉ែត្របាទទៅ2សង់ទីម៉ែត្រហ្នឹងចម្ងាយពីហ្នឹងហើយតយោនេះគឺឲ្យនៅវាក់នៅពីលើហ្នឹងមិនបើយើងទិញម៉ាស៊ីនដែរវាមានអាដុតនេះមួយនេះឲ្យយើងដាក់ឲ្យចំកណ្ដាលហ្នឹងឯងណោះម្ល៉េះវាឲ្យយើងដឹងមុនហើយយើងវាក់ឲ្យចំទៅពាក់កណ្ដាលហ្នឹងទៅហើយធ្វើម៉េចអានេះឲ្យស្មើនឹងបេះដូងរបស់យើងអានេះខ្ញុំជម្រាបបងប្អូនដែលមានម៉ាស៊ីននៅផ្ទះណាវាក់អញ្ចឹងទៅបាទសំខាន់ណាស់បងប្អូនគួរតែចាប់អារម្មណ៍ពីការវាស់ឈាមដើម្បីឲ្យបានគណៈយើងថាវាស់មិនត្រឹមត្រូវវាអត់ត្រឹមត្រូវមកហើយក្នុងសភៅវាប្រាប់យើងថាធ្វើម៉េចអាតែរុំដើមដៃយើងនេះឲ្យស្មើជាមួយនឹងដៃដងរបស់យើងហើយមានអាដុតនេះមួយសម្រាប់ចំកណ្ដាលហ្នឹងឯងអតិយោនេះបាទចំកណ្ដាលក្បាលឬក៏ងាកទៅឆ្វេងនឹងតិចក្បាល
ហើយយើងចុចវាពេលដែលយើងវាស់ដោយប្អូនលេខបន្តែថាយើងសម្រាកស្រួលបួលនឹងវាស់រីឡាក់បាទពេលព្រលឹមយើងត្រូវការងើបភ្ញាក់ពីគេងព្រឹងកុំទៅវាស់ភ្លាមមាននឹងខ្ពស់ហើយតែសាយវាសាច់ឈាមយើងបែរដូចខំបាញ់ឈាមទៅលើគូទៅក្បាលទៅអីហ្នឹងដើម្បីចិញ្ចឹមសរីរាង្គកាយយើងសម្រាក15នាទីអីសិនណាហើយសម្រាប់យើងវាស់បាទហើយយើងទៅដើរទៅផ្សារឬក៏ហាត់ប្រាណយើងមកផ្ទះយើងសម្រាក15នាទី20នាទីតលដែលបេះដូងយើងឲ្យដើរធម្មតាវិញសម្រាប់យើងវាស់ព្រោះយើងចេះទៅវាស់តាមតែលើឃើញអត់ត្រឹមត្រូវទេបាទហើយយើងចេះកត់ត្រាទុកវាឡើងចុះឡើងចុះវាជារឿងធម្មតាដូចជាអញ្ចឹងពេលវាពេលខែក្តៅវាឡើងហើយតែយើងចូលសម្រាប់ក្នុងផ្ទះហើយស្ងប់ស្រួលបួលទៅសម្រាប់យើងវាស់អាហ្នឹងធម្មតាវិញពេលយើងឈឺក៏ដែររឿងអីក្តៅយើងឈាមយើងលើសព្រោះឈាមយើងខំបាញ់បែរដូចយើងខំបាញ់បញ្ជូនជាតិទឹកជាតិឈាមយើងទៅពេញសរីរាង្គកាយយើងល្បិចកម្ចាត់ខ្លួនយើងវាហួតជាតិទឹកណាឡើយវាធ្វើអាហ្នឹងវាជារឿងធម្មតាដែរម្ល៉េះបងប្អូនត្រូវយល់អញ្ចឹងម្ល៉េះការឡើងចុះគឺថាទៅលើតែបងប្អូនយល់ក្នុងការប្រើប្រាស់ម៉ាស៊ីននឹងដែរហើយទី2យើងត្រូវទៅពិគ្រោះមួយវិជ្ជាបណ្ឌិតនៅលទ្ធផលដែលយើងមកហើយណាបាទបាទអានេះគាត់តែចុចទៅចេញដឹងតែម្ដងហើយម៉ាស៊ីនសប្ដងឥឡូវវាល្អណាស់វាដឹងទៀតវាឲ្យយើងដឹងថាឈីតចោលយើងប្រមាណអីប្រមាណហើយវាមានកន្លែងមួយវាប្រាប់ថាអូខេមិនអូខេមានន័យថាឈីតចោលយើងកាលណាបេះដូងយើងមិនដើរតាមសង្វាក់វាដាក់ពាក្យអូខេចេញពណ៌ក្រហមមានពណ៌ក្រហមមានសញ្ញាថាបេះដូងយើងដើរស្មើឡើយយើងត្រូវទៅជួបវិជ្ជាមណ្ឌលតែបើកន្លែងនឹងអូខេពណ៌ខៀវយើងអត់ព្រួយបារម្ភឡើយវាដឹងទៀតតើបេះដូងយើងដើរតាមសង្វាក់តែមិនដើរតាមសង្វាក់ទៀងនេះវាមានបញ្ហាពីអង់គ្លេសវាហៅមានពាក្យអារីសមីណាអានឹងគេថាបេះដូងដើរមិនតាមសង្វាក់អានឹងយើងមានអាចមានបញ្ហាដែរបាទបាទហើយមួយទៀតមកពីជំងឺថ្មនៃបណ្ដាមាត់ឈាមហ្នឹងចុះខ្សោយប៉ុន្តែម៉ាស៊ីនថ្មីហ្នឹងឥឡូវហ្នឹងបើកាលណាចុះខ្សោយគូមាន alert ឲ្យយើងដឹងដែរថា low battery ដើម្បីឲ្យយើងដឹងថាយើងត្រូវដូរថ្មអញ្ចឹងណាបាទនឹងវារូបសញ្ញារូបថ្មចេញមកមកបាទឥឡូវចេញជាឥឡូវហ្នឹងគឺថាផ្អន់សម័យណាគេជួយបាទផ្អន់សម័យហើយបាទស្រួលប្រើមែនតើហើយវាមាន memory វាចងចាំឲ្យយើងប្រហែលដងណាប្រហែលបាទនេះថា100ដងអីចឹងយើងអាចបក report បាទហើយឲ្យវាចាំលិតជួននេះយើងមិនបាច់កត់ប្រហែលចុចវាដល់ចាំនឹងថ្ងៃនេះប្រហែលយើងដឹងហើយឥឡូវមានអាថ្មីក្រោយទៀតធ្វើពីជប៉ុនយើងគាត់មានតែម៉ាស៊ីនតែប៉ុណ្្នឹងមានតែប៉ុណ្្នឹងវាអត់មានខ្សែហើយវាបញ្ជូនលទ្ធផលអីទៅ mobile phone យើងតែម្ដងយើងមើលឃើញនៅនឹងផងបញ្ជូនទៅលទ្ធផល mobile phone យើងម្ដងបាទយើងទៅជួបលោកវិជ្ជាបណ្ឌិតអីបង្ហាញទៅគាត់អាចមើលឃើញនឹងបាទត្រូវហ្នឹងប្រកាសនូវភាពងាយស្រួលដែរបាទបាទបាទអរគុណដែលបានបញ្យល់របស់បងប្អូនឲ្យសុំអរគុណដែលបងប្អូនដែលបានចូលរួមខ្ញុំសុំបន្តិចសិនណាសុំត្រឡប់មកកន្លែងហ្នឹងបន្តិចសិនដូច្នេះដើម្បីឲ្យដឹងថាសម្ពាធឈាមយើងតើខ្ពស់ឬក៏មិនខ្ពស់ដោយលោកសុខការីបានបញ្ជាក់មិញណាប៉ុន្តែសំខាន់គឺអាលេខខាងក្រោមគេកំណត់ថាគាត់ជាទូទៅគេថា120លើ80អង្គជាធម្មតាហ្នឹងជាគេថាជាធម្មតាទៅចុះអាហ្នឹងជាគេថាគោលចំកណ្ដាលប៉ុន្តែបើសិនជាចំនួនលេខខាងក្រោមហ្នឹងវាពី90ឡើងទៅអាហ្នឹងគេហៅថាចាប់ដើមទូទៅលើសម្ពាធឈាមណាបាទដូច្នេះគួរចាប់អារម្មណ៍លេខខាងក្រោមដែរសូមលោកសុភារីជួយបញ្ជាក់បន្ថែមបន្តិចអានេះលេខក្រោមសំខាន់ត្រង់ថាពេលដែលវាខ្លាំងខ្ពស់មានន័យថាបេះដូងយើងប្រើខំប្រឹងធ្វើការជាធម្មតាអាហ្នឹងមានន័យថាយើងលើសម្ពាធខាងក្រោមហ្នឹងពេលបេះដូងយើងសម្រាកហើយហ្នឹងណាវានៅតែសម្ពាធខ្ពស់មានន័យថាបេះដូងយើងខ្សោយបាទវាខ្សោយបន្តិចទួយអាហ្នឹងគឺថាត្រូវការសម្ពាធនឹងចុះទៀតបា
បើមិនចោះក្រំពី90ទេវាមិនល្អដែរបាទព្រោះមានន័យថាបីដូចយើងខំប្រឹងប្រើកម្លាំងដើម្បីដើម្បីបាញ់ខ្ញុំសូមចូលរួមកន្លែងបន្តិចមកលើសិក្សាតែកន្លែងថាលេខខាងក្រោមហ្នឹងគឺបានន័យថាបេះដូងរបស់យើងគេហៅថាឌឹមតៈពេលវាបាញ់វាច្បាច់គេហៅឌឹមយើងស្ដាប់សម្លេងឌឹមហ្នឹងគឺថាសំពីតអាហ្នឹងបាញ់ទៅដើម្បីចេញជាលទ្ធផលខាងលើណាដល់ក្នុងរយៈពេលពីឌឹមហើយហ្នឹងរយៈពេលសម្រាកហ្នឹងដែលជាលទ្ធផលមួយដែលគេហៅថាឈាមបេះដូងយើងកំពុងតែបឺតយកឈាមខ្មៅឡើងចូលទៅក្នុងបេះដូងដើម្បីសពចូលទៅសួនឡើងវិញដូច្នេះរយៈពេលដែលសម្រាកពីសំពីតបាញ់ចេញហ្នឹងក្នុងរយៈពេលដែលសម្រាកហ្នឹងអានឹងហើយដែលជាលេខដែលចេញជាលទ្ធផលលេខខាងក្រោមអស់យើងដឹងហ្នឹងហើយកាលណាលេខខាងក្រោមកាន់តែខ្ពស់បានន័យថាការដែលឈាមដែលរត់ឡើងទៅបេះដូងហ្នឹងវាមានការដូចថាមានការរអាក់រអួលដោយប្រការអីមួយដូចជាវាមានស្ទះខ្សែឈាមស្ទះអីហ្នឹងធ្វើឲ្យឈាមហ្នឹងវាអាចនេះដូច្នេះលេខខាងក្រោមហ្នឹងក៏ដូចយ៉ាងហ្នឹងដែរអូសំខាន់លេខខាងក្រោមហ្នឹងសំខាន់គេបានមានឆ្នាំគេបញ្ចូលពីមុខមានអាចចុះខាងលើផងអាចចុះខាងក្រោមផងបាទខ្ញុំមានលេខថាបេះដូងយើងត្រូវខាងប្រឹងគឺថាត្រូវការសម្ពាធយ៉ាងខ្លាំងដើម្បីឈាមដែលយើងប្រើប្រាស់ហើយហ្នឹងឡើងទៅលើវិញគឺត្រូវការសម្ពាធខ្លាំងធម្មតាវាមិនត្រូវការលើពី6 90ទេដល់ពីលើគឺមានបញ្ហាហើយឈាមគឺថាត្រូវបន្លោះឯងយើងមិនអាចថាធម្មតា120ទៅក្រោម80យើងមិនអាចថាអញ្ចឹងបានទេគឺតាមទ្រឹស្ដីពិតប្រាកដគឺបន្លោះ100ទៅ140គឺធម្មតាបាទនៅក្នុងកំឡុងហ្នឹងកំឡុងហ្នឹងគេនិយាយថាបន្លោះគេអត់មាននិយាយថាធម្មតា120 140អាហ្នឹងគេជាការយល់ច្រឡំជំនឿគ្រប់យ៉ាងជាពិសេសខ្មែរយើងមករត់តថាគេថា120ទៅ80ខ្ញុំមិនក៏អាមនេះទៅដល់130 140មិនមែននេះគោលទេនេះមិនមែនជាគោលទៀតគឺជាបន្លោះគេបន្លោះគេហៅ between between 100 to 140 that you know more about pressure that what we call normal blood pressure between 100 to 140តែយើងថាជាគោល180 120ទៅ80អានឹងការច្រឡំធំអានឹងធ្វើឲ្យមានការបញ្ហាដល់ព្រោះអ្នកខ្លះគឺយកថាលេខនឹងទុកនៅក្នុងខួរក្បាលអត់ទេមិនត្រូវសោះអ្នកណាដែលប្រាប់នឹងគឺខុសស្លាស់នឹងធ្វើឲ្យមានបញ្ហានឹងដល់ទៅវិជ្ជាមិត្តក៏ម្ល៉េះប្រាប់អញ្ចឹងក៏ដល់ឯងប៉ិននេះឯងប៉ិននោះហុយដល់មកខ្ញុំថាអូវិជ្ជាមិត្តខ្ញុំថ្ងៃនេះក៏ថា30អូខេថ្ងៃនោះ120ក៏ថាអូខេមិនដល់130បានខ្ញុំបញ្យល់ថាប្រឡោះឯងបេះដូងយើងដើរមិនដែលស្មើទេមិនដែលថាដើរដូចនឹងនោទេមិននឹងស្កល់បេះដូងយើងប្រហែលជាយើងមនុស្សស្លាប់មិនដឹកនឹងបេះដូងលេងដែរថាបើយើងចង់បានបេះដូងណែបាទបាទអរគុណអរគុណតើមូលហេតុអ្វីខ្លះដែលបង្កឲ្យកើតឲ្យលើសឈាមនឹងមកកាប់បញ្ហាបើថាបើយើងនិយាយឲ្យចំទៅគឺថាយើងនិយាយរួចហើយម្ដងដោយសារតែដូចថាពូជអម្បររបស់យើងណាបាទទី2គឺថាការរស់នៅរបស់យើងតែម្ដងបើនិយាយទៅការរស់នៅមកបើប្រសិនជាការរស់នៅយើងញ៉ាំហូបអាហារស្អីស្អីតែតាមគឺថាផឹកដល់សុខភាពរបស់យើងបានល្អណាអានោះមិនជាបញ្ហាទេតែការហូបចុកសប្ដាហ៍នេះវាមានបញ្ហាច្រើនក្នុងការហូបចុករបស់យើងជាពិសេសមកហូបអាហារយើងញ៉ាំសប្ដាហ៍នេះវាសម្បូរជាតិអំបិលណាបានសម្បូរជាតិអំបិលមែនតើអញ្ចឹងបានសប្ដាហ៍នេះរដ្ឋាភិបាលតែងតែរៀបចំអំពីគេហៅ Heart Foundation ហ្នឹងកងផ្នែកអង្គការ Heart Foundation ខាងអង្គការខាងបេះដូងហ្នឹងគឺតែងតែឲ្យហើយនឹងរដ្ឋាភិបាលឲ្យយើងដាក់នៅលើរូបមន្តរបស់ម្ហូបអាហារតើមានចំនួនប្រមាណណាគឺថាអំបិលប្រមាណគឺថាប៊ីចេងប្រមាណអាជាតិសូដ្យូមអាប៊ីចេងយើងញ៉ាំអត់ដឹងប្រៃទេ
ឆ្ងាញ់ប៉ុន្តែវាមានជាតិអាសូដ្យូមឯងតែធ្វើឲ្យឈាមឡើងណាអំបិលមានអាសូដ្យូមក្លរ៉ាអាសូដ្យូមឯងតែបញ្ហាបងយើងចូលចិត្តញ៉ាំប្រៃគឺថាយើងញ៉ាំយូរទៅញ៉ាំប្រៃយូរទៅអណ្ដាតវាស៊ាំស៊ាំយើងអត់ដឹងអត់ដឹងថាប្រៃប្រមាណយើងដាក់ឆ្លើយណាគឺយើងនៅតែថាអត់ប្រៃហ្មងដល់តែយើងអ្នកធ្លាប់ញ៉ាំសាបបានតែញ៉ាំរបស់គេមិនដឹងប្រៃខ្ញុំទៅញ៉ាំម្ហូបដូចថាយើងទៅផ្ទះគេយើងសាប់តែហូបទៅដឹងប្រៃហ្មងព្រោះយើងធ្លាប់តែញ៉ាំសាបណាព្រោះតាមពិតយើងមិនត្រូវចាំបាច់ដាក់មិនបិលឆ្លើយនេះយើងទៅលបឯងយូរទៅយើងអាចញ៉ាំសាបបានដោយសារយើងមិនថយមិនបិលតិចណោះវិជែងយើងកំដាក់វិជែងជួនឯងអត់ដឹងថាប្រៃប៉ុន្តែវិជាតិអាសូយងច្រើនយើងចាំតែយើងទៅរេស្តូរ៉ង់ទៅញ៉ាំអីអីហើយមកវិញយើងស្រែកទឹកគឺដោយសារអាជាតិសូយងនឹងវាច្រើនពេកណាហើយបញ្ហាមួយទៀតការដែលធ្វើឲ្យលើសឈាមនេះគឺដោយសារតែយើងញ៉ាំហូបអាដែលសម្បូរជាតិខ្លាញ់ច្រើនពេកអាខ្លាញ់ច្រើនពេកនេះធ្វើឲ្យយើងឡើងគីឡូអាធាត់អានោះវាឆ្ងាញ់បាទវាឆ្ងាញ់អាខ្លាញ់វាឆ្ងាញ់ធ្វើឲ្យយើងធាត់ព្រោះអាខ្លាញ់នឹងទៀតច្រើនពេកវាធ្វើឲ្យបញ្ហាដូចយើងពីគ្រូមួយគ្នាអាទិត្យមុនអំពីរឿង stroke ហ្មងអូ heart attack ណា heart attack ហ្នឹងអាខ្លាញ់ជ្រូកសាញ់គោសាញ់ឈាមហ្នឹងអានោះវាធ្វើឲ្យកកនៅសរសៃតាមសរសៃឈាមយើងហ៎បាទអានោះតែបញ្ហាធ្វើឲ្យយើងរបូតអាកំរខ្លាញ់នឹងទៅធ្វើឲ្យស្ទះបេះដូងស្ទះខួរក្បាលស្ទះអីនោះណាហើយខ្ញុំចំពោះខ្ញុំកាលណាតែយើងធាត់យើងខ្ញុំជម្រាបអំបានមិញឲ្យអ្នកធាត់ភិកច្រើនលើឈាមដោយសារតែខ្លាញ់វារុំអាសៃឈាមយើងវាណាយបន្តិចគ្នាអត់មានលទ្ធភាពនឹងយឺតពេលបាញ់ឈាមខ្លាំងអ្នកហាត់ប្រាណអ្នកស្គមយើងហាត់ប្រាណដល់យើងអត់មានដែលថាដោយសារតែប្រវត្តិគ្រួសារយើងមានលើឈាមលេងអ្នកធម្មតាណាយើងមើលឃើញតែសាច់ចេញរវាមលើដៃយើងមកអ្នកគេមិនធាត់ណាហើយកាលណាយើងហាត់ប្រាណអីឃើញអ្នកមានសាច់ដុំអីគឺថាឃើញតែសាច់គេឡើងលើស្បែកមកហើយពេលដែលឈាមបាញ់មុតទីបេះដូងទៅអាសាច់គេវាមានលទ្ធភាពនឹងរីកណាមានវារីកយឺតណាដល់យឺតតសម្ពីតវាអត់ឡើងខ្ពស់ទេដូចអាប៉ោងប៉ោងអញ្ចឹងយើងផ្លុំទៅណាវាអាចយឺតបានវាមិនសូវឡើងទេអញ្ចឹងតែបញ្ហាកន្លែងហ្នឹងម្ល៉េះយើងថាកាលណាតែយើងលើគីឡូគឺភាគច្រើនតាមខ្ញុំមើលគឺប្រជាជនដែលមកទីងខ្ញុំខ្ញុំតាអ្នកធាត់ភាគច្រើនលេបខ្ញុំលើឈាមហ្មងហើយមានទឹកនោមផ្អែមទៀតភាគច្រើនអ្នកធាត់ហ្នឹងចាហើយអ្នកទឹកនោមផ្អែមហ្នឹងគឺតមានបញ្ហារឿងតលើបញ្ហាលើឈាមដែរហើយបញ្ហាក្លៀនដែរហើយអ្នកញ៉ាំស្រាច្រើនពេកអាហ្នឹងគឺជាគុណវិបត្តិមួយដែរដែលយើងញ៉ាំស្រាច្រើនពេកក៏ប៉ុណ្ណឹងហើយចុងបញ្ចប់ដែលសំខាន់មួយដែលខ្ញុំចង់ជម្រាបគឺការហាត់ប្រាណហ្មងយើងហាត់ប្រាណតាំងពីក្មេងដល់ចាស់សាច់ដុំអាតសាច់ឈាមរបស់យើងវាយឺតល្អណាដូចយើងហាត់ប្រាណចឹងយើងឡើងសាច់ដុំចឹងដូចអ្នកណាហាត់ប្រាណណាសាច់ដុំណាកាន់តែមានណាអាតសាច់ឈាមទៅហាត់ប្រាណណាអាតសាច់ឈាមនឹងវាយឺតបានល្អណាដូចប៉ោងចឹងវាយឺតរួមជឿរួមយើងបានធំរីកបានធំបេះដូងបាញ់សម្ពាធឈាមចាញ់ទៅពឹបបាញ់ឈាមចាញ់ទៅពឹបវាអាចរីកបានធូរហើយសម្ពាធឡើងអត់រួចទេម្ល៉េះការហាត់ប្រាណសំខាន់ហ្នឹងយើងខ្ញុំជិះចិត្តឲ្យហាត់ប្រាណព្រឹកកន្លះម៉ោងល្ងាចកន្លះម៉ោងហាត់ប្រាណឲ្យហត់ឲ្យបេះដូងវាហាត់ប្រាណដែរឲ្យវាហត់ណាហត់ទាំងអស់យើងហត់អញ្ចឹងមិនថាការសិក្សាដែលខ្ញុំនិយាយអតីតមុនចាំមើលឯកសារមួយនៅ ABC គឺវានិយាយពីរឿងការហាត់ប្រាណនៅប្រទេសអង់គ្លេសវាការសិក្សាអ្នកហាត់ប្រាណដែលបុកអស់ទំហឹងឲ្យឲ្យអត់ខ្លាំងខ្លាំងមែនតើបេះដូងដែរញាប់មែនតើអាជីពចរឡើងរហូតដល់170 180អីណាបាទពួកនឹងភាគច្រើនអត់មានបញ្ហារឿងលើឈាមពួកតសៃឈាមវាយឺតល្អមែនតើហើយទី2មួយទៀតករណីមួយទៀតអ្នកជក់បារីភាគច្រើនលើឈាមអ្នកជក់បារីហើយអ្នក stress stage stress គឺមានចិត្តតានតឹងគឺថាមានកិត្តពិបាកចិត្តច្រើនពេកអ្នកនឹងភាគច្រើនអាចលើឈាមដែរពួកដោយសារបញ្ហាការ stress ខ្លាំងពេកវាធ្វើឲ្យ
stress hormone យើងវាចេញច្រើនពេកទៅធ្វើឲ្យឈាមយើងឡើងបាទអាហ្នឹងគឺបញ្ហាមួយដែរហើយការដែលមូលហេតុអស់ហ្នឹងគឺថាវាមានគុណវិបត្តិច្រើនដែលយើងនិយាយលេងអំបញ្ញមិញហើយណាគឺថាវាធ្វើឲ្យបញ្ហាដល់សរីរាង្គកាយយើងច្រើនណាហើយបញ្ហាមួយទៀតដែលការឡើងលើឈាមហ្នឹងក៏កលាសម្ពាធឈាមមូលហេតុដែលធ្វើឲ្យយើងលើឈាមហ្នឹងគឺថាដែលយើងបានពីគ្រូមកឲ្យកាលអាយុយើងច្រើនណាស់កាលដល់ឡើងណាស់តែបើយើងហាត់ប្រាណពីក្មេងរហូតដល់ចាស់យើងមិនធាត់លើកាឡូឬយើងជម្រាបពីមុនយើងនិយាយលេងអំពីញ៉ាំហូបហាបន្លែច្រើនផ្លែឈើច្រើនហ្នឹងហើយយើងនិយាយថាញ៉ាំរបស់របរដល់សុខភាពល្អហ្នឹងហើយកូលេស្ត្រុលយើងទាបអីហ្នឹងគឺភាគច្រើនវាអត់មានបញ្ហាតែអ្នកមានកូលេស្ត្រុលខ្ពស់អាហ្នឹងបញ្ហាគឺបញ្ហាធ្វើឲ្យយើងអាចលើឈាមដែរហើយអ្នកមួយទៀតអ្នកបញ្ហាមួយទៀតដែលតែងតែគេទៅចាញ់តែសមុកគេហៅ sleep apnea រោគមួយគេហៅតិចគេទៅសមុកដោយសារកំពុងខ្យល់យើងវាស្ទះអាហ្នឹងថ្ងៃណាមួយយើងអត់ទាន់បាននិយាយអូខ្ញុំនិយាយពីរឿងមួយពួកអន្តរជាតិថ្ងៃណាមួយយើងនិយាយអំពី sleep apnea រោគម្យ៉ាងដែលយើងសមុកខ្លាំងពេកគឺអ្នកនឹងភ័យច្រើនលើឈាមតែម្ដងដោយសារតែយើងអាចជាតិអុកស៊ីហ្សែនវាអត់បានផ្ដល់ទៅដល់បេះដូងយើងគ្រប់គ្រាន់ពេលយើងសមុកខ្លាំងពេកដោយសារតែសៃដោយសារតែកំពុងខ្យល់យើងវាស្ទះបាទដល់កំពុងខ្យល់យើងស្ទះទៅវាធ្វើឲ្យយើងសមុកខ្លាំងពេកហើយធ្វើឲ្យយើងប៉ះពាល់ដល់ខួរក្បាលយើងទៀតថ្ងៃក្រោយយើងតែងតែមានរោគភ្លេចភ្លាំងជាងគេណាហើយរោគខួរក្បាលនិងរោគ stroke ក៏អាចហើយនិងរោគបេះដូងក៏អាចងាយបំផុតហើយអ្នកទៅលោកផ្អែមនឹងក៏បញ្ហាដែរបាទអានឹងគឺជាសំខាន់បំផុតហើយដែលយើងនិយាយយើងបានពីគ្រូបំបញ្ញមិញមុននឹងបន្តិចអ្នកនារីមួយចំនួនតូចទេដែលកាលញ៉ាំថ្នាំការពារពញាកំណើតនឹងអាចធ្វើឲ្យលើកឈាមដែរពេលគាត់អាយុ30ប្លាយឡើងទៅលើណាបាទបាទបាទសំពោនពីនេះបន្តិចជាបន្តិចទៀតណាបាទហើយក៏មានករណីខ្លះពេលដែលយើងញ៉ាំថ្នាំផ្ដាសាយហ្នឹងក៏មាន side effect ដែរធ្វើឲ្យសម្ពាធឈាមយើងក៏ឡើងប៉ុន្តែឡើងខ្លាំងក្នុងតាមរយៈពេលដែលយើងកំពុងញ៉ាំហ្នឹងទេណាបើមិនយីយើងវះទៅឃើញឈាមយើងខ្ពស់ក្នុងពេលដែលយើងកំពុងតែញ៉ាំថ្នាំផ្ដាសាយអីហ្នឹងដូចយើងបើមិនជាអាចយើងពេលដែលយើងឈប់ញ៉ាំជាថ្នាំផ្ដាសាយហ្នឹងហើយយើងវះមើលវាអាចត្រឡប់មកថប់ទៀតដើមវិញដូចថាថ្នាំផ្ដាសាយក៏វាអាចមានមូលហេតុមួយដែរហើយដូចមូលហេតុដែលយើងពិសាបរិយាផ្សេងគឺបរោះពិសាបរិយាជាតិនីកូទីនហ្នឹងជាតិនីកូទីនហ្នឹងដែលធ្វើឲ្យវារំញោចតសរសៃឈាមយើងធ្វើឲ្យនីកូទីនហ្នឹងវាធ្វើឲ្យសរសៃឈាមយើងហ្នឹងរួមច្បាស់ដូច្នេះអ្នកដែលជក់បរិយាច្រើនហ្នឹងគឺថាភាគច្រើនគឺមានជំងឺលើឈាមគឺដោយសារនេះយ៉ាងចឹងបានបងប្អូនមួយចំណុចថាហេតុអីថាជក់បរិយាគួរតែខូចសួតហេតុអីទៅឲ្យធ្វើលើឈាមគឺលើឈាមដោយសារណៃកូទីនហ្នឹងវាធ្វើឲ្យសាច់ដុំសរសៃឈាមយើងហ្នឹងវាច្បាច់សរសៃឈាមបាទអានេះខ្ញុំជម្រាបអ្នកខ្លះបងប្អូនខ្លះជួនអីទៅហ្វាមស៊ីនៅស្រុកនេះវាអត់សប្បាយចិត្តត្រង់គេសួរច្រើនទេស្រុកនេះគេខ្ញុំជម្រាបបងប្អូនការគេសួរយើងគឺខ្លាចយើងលើឈាមកាលណាយើងលេបថ្នាំក្រុនដូចបងប្អូនមានប្រសាមិញក្រុនវាមានច្រើនយ៉ាងណាថ្នាំខ្លះអាថ្នាំបាត់សំទោសបាត់តាំងច្មោះថ្នាំបាត់ឈាមសំបោថ្នាំក្រុនណាថ្នាំក្រុនវាតែងតែបញ្ចូលអាជាតិថ្នាំហ្នឹងដើម្បីកុំឲ្យតាំងច្មោះឬឈាមសំបោនេះអាថ្នាំហ្នឹងអាចទៅជួយឈាមយើងឡើងណាបាទអានេះបងប្អូនត្រូវការគេសួរឯងថាទិញថ្នាំក្រុនគេសួរគេថាតើអ្នកឯងមានលើឈាមឲ្យអត់ណាអាហ្នឹងគឺជារឿងធម្មតាទេអាហ្នឹងគេថាគេខ្លាចញ៉ាំថ្នាំក្រុនខ្លះអ្នកលើឈាមញ៉ាំបានថ្នាំខ្លះអត់បានព្រោះអត់បានហ្នឹងគឺអាថ្នាំដែលធ្វើឲ្យបាត់តាំងច្មោះឬឈាមសំបោនហ្នឹងឯង
បាទឬក៏យើងអាចារ្យសាញ់នោះក៏យើងចែកឈឺនៅម្ដុំប្រហោងច្រមុះយើងនេះបាទពួកហ្នឹងវាមានជាតិម្យ៉ាងខ្លះជាតិវាមាន2ទេបងប្អូនបើអាចអាននៅលើប្រអប់ស្នាមហ្នឹងគេមានជាតិមួយគេថា pseudo ephedrine អាហ្នឹងមួយបើបងប្អូនចេះពាក្យនឹងចាំគឺពិនិត្យមើលប្រអប់ហ្នឹងបើយើងអ្នកលើឈាមកំញ៉ាំហើយបើមានជាតិមួយទៀតគេថា phenyl ephrine phenyl ephrine ហ្នឹងក៏កុំញ៉ាំដែរតែបើយើងគ្រុនយើងមានថ្នាំខ្លះលេបទៅមិនប៉ះពាល់ដល់យើងថ្នាំឬមួយក៏យើងថ្នាំគ្រុនបូកជាមួយនឹងអាបាញ់ច្រមុះទៅវិញអានឹងការពារកុំឲ្យយើងប៉ះពាល់ដល់ឈាមរបស់យើងណាបាទអរគុណហើយមូលហេតុមួយទៀតក៏ដោយសារអញ្ចឹងបញ្ហាលើសឈាមជាមួយបញ្ហាជំងឺកលៀនហើយជាមួយបញ្ហាជំងឺបេះដូង3ហ្នឹងគឺថាវាវិលទៅវិលមកគឺវាថាវាជះឥទ្ធិពលគ្នាទៅវិញទៅមកជុំក្រោយទៅយើងអត់តមានលើសសម្ពាធឈាមទេប៉ុន្តែយើងមានជំងឺរលាកខ្សោយកលៀនដោយប្រការណាមួយឬក៏ជំងឺកលៀនក៏ធ្វើឲ្យសម្ពាធឈាមរបស់យើងនឹងឡើងដែរដូច្នេះអាចធ្វើជាមូលហេតុដែរហើយកាលណាដែលកលៀនយើងនឹងចុះខ្សោយទៅធ្វើឲ្យកពេញទៅយើងសុទ្ធក្រោយនេះផ្សំអញ្ចឹងកពេញដែលវាបង្កើតនៅអង្គមូលដែលម្យ៉ាងនេះគឺថាដើម្បី abandon ពូតាស្យូមជាមួយសូដ្យូមនៅក្នុងឈាមរបស់យើងដូច្នេះជាទូនាទីរបស់កលៀនគឺបញ្ចេញអង្គមូលហ្នឹងដើម្បីរក្សាលំនឹងនៃសម្ពាធឈាមកាលណាដែលមានការរលាកនៅកពេញហ្នឹងណាadrenal ណាចូលខត់ខ្លាំងហ្នឹងបាទកាលណារលាកហ្នឹងគឺធ្វើឲ្យសម្ពាធឈាមយើងវាឡើងដែរគឺដោយសារអញ្ចឹងណាបាទហ្នឹងអរគុណបាទហ្នឹងល្អតែព្រោះវាជាប្រព័ន្ធតែមួយណាកលៀនជាមួយសួតជាមួយបេះដូងយើងមានពីប្រព័ន្ធតែមួយបាទវាតំណាក់តំណងគ្នាដូចអូមានផ្សារអំបញ្ញមិញណាបាទដូចជាថាលើសឈាមធ្វើឲ្យខ្សោយកលៀនខ្សោយកលៀនធ្វើឲ្យលើសឈាមហ្នឹងវាហ្នឹងហើយខ្សោយកលៀនធ្វើឲ្យកើតតែជំងឺខ្សោយបេះដូងបាទដូច្នេះវា3ហ្នឹងដូច្នេះបើសិនជាយើងមានជំងឺអស់ទាំងហ្នឹងយើងគួរតែព្យាបាលឲ្យវាដាច់ដើម្បីជៀសវាងនៅការបង្កើតនៅបញ្ហាផ្សេងផ្សេងថែមទៀតបានចង់ពន្យល់ខ្សោយកលៀនទីបងប្អូនខ្សោយកលៀននៃសានចេះនេះថាបេះដូងយើងអង្គការឈាមយើងសម្ពាធឈាមយើងខ្ពស់ពេកវាធ្វើឲ្យកលៀនយើងសរសៃឈាមកលៀនយើងវាធ្លាយណាបាទធ្លាយទៅម្ល៉េះវាចេញវាទៅជាខ្សោយខ្សោយសរសៃដោយសារការត្រង់នោះវាអត់បានល្អដូចធម្មតាដូចគេដូចឯងទេបាទដល់ទៅវាកាលណាតែវាខ្សោយទៅខ្សោយទៅវាត្រង់បានជាតិពុលវានេះវាធ្វើជាតិចាញ់ជាតិប្រូតេអ៊ីនចាញ់អីពីកលៀនច្រើនពេកដោយត្រង់អត់អស់ណាអាហ្នឹងមានបញ្ហាកលៀនខូចហ្មងថាកលៀនខ្សោយគឺកលៀនខូចវាស្រួលកលៀនខូចភាគរយវានិយាយភាគរយនៅស្រុកនេះប្រហែលភាគរយខូចប្រហែលភាគរយខូចហ្នឹងណាបាទអាហ្នឹងបញ្ហាអញ្ចឹងតើដោយសារតែសម្ពាធវាខ្ពស់ពេកអាចទៅសៃឈាមទូចទូចនៅកលៀនវាទប់មិនឈ្នះវាផ្ទុះណាវាខូចវាបែកណាបាទអាហ្នឹងវាមិនទេកាលណាខ្ពស់ពេកដូចយើងនិយាយអញ្ចឹងវាធ្វើឲ្យបែកចុះកាលណាដែលសម្ពាធឈាមរបស់យើងវាទាបពេកហ្នឹងឡូប្លាត់ប្រេសឺហ្នឹងកាលណាវាទាបក្នុងរយៈពេលវែងហើយយើងអត់បានសង្គ្រោះតាន់ពេលវេលាក៏ធ្វើឲ្យកលៀនហ្នឹងក៏ខូចដែរមូលហេតុដោយសារឈាមមកអត់ចិញ្ចឹមកលៀនហ្នឹងអត់គ្រប់គ្រាន់ធ្វើឲ្យកលៀនហ្នឹងក៏លឿនដូចstroke ដូច stroke នៅខួរក្បាលដោយសារខ្វះឈាមចិញ្ចឹមខួរក្បាលចំពោះកលៀនក៏ចឹងដែរកាលណាដែលសម្ពាធឈាមយើងនៅធ្លាក់ចុះហើយយើងអត់បានទៅជួបវិជ្ជបណ្ឌិតដើម្បីសង្គ្រោះទីអត់សម្ពាធឈាមឡើងតាន់ពេលយូរពេលធ្វើឲ្យកូនកលៀននឹងកូននេះដែរខ្ញុំមិនថាថ្ងៃណាយើងជំនឿយើងនឹងជួបពីគ្រោះគ្នាអំពី sleep apnea sleep apnea ប្រើជាខ្មែរខ្ញុំនឹងប្រែខ្ញុំប្រែថាពេលដែលដេកសមុកដោយសារសមុកឬអីសមុកដោយសារជាតិ
ីយើងដកទាំងហើមខ្យល់អត់បានគ្រប់គ្រាន់ដល់សួតយើងបាទមានទៅវាធ្វើឲ្យដូចព្រំបៃអញ្ចឹងគណៈវាត្បៀតអាកំពុងខ្យល់ត្បៀតទៅណាដល់បេះដូងយើងខ្វះអុកស៊ីហ្សែនណាព្រោះវាអត់គ្រប់គ្រាន់ណាដល់សួតយើងបាទអានេះគឺជាភាកច្រើនលើអ្នកដែលមានលើសគីឡូលោកស្គាល់ប្រកាសលើសគីឡូក៏លើសភាកច្រើនអ្នកលើសគីឡូប៉ុណ្ណេះបាទបានភាគច្រើនអ្នកលើកគីឡូប៉ុណ្ណេះអត់លើកគីឡូក៏មានណាអាស្រ័យបែបនេះបាទហើយមកកាលណាជាមួយយើងជជែកអបងប្អូនយល់ការសមុខហាក់ដូចជាมันជាបញ្ហាប៉ុន្តែនៅស្រុកនេះគឺជាបញ្ហាធំហ្នឹងបើបងប្អូនមានបញ្ហាហ្នឹងទៅហ្វាមស៊ីទៅហ្វាមស៊ីខ្ញុំគឺក្នុងមួយតំបន់មានកន្លែងមួយហ្វាមស៊ីខ្ញុំមានកន្លែងមួយដែលសម្រាប់តែមើលតើយើងមានរោគ slip apnea ឬអត់យើងអាចស្មោះបានបាទតែដល់បានតែមួយយប់ហើយយើងជួលម៉ាស៊ីនហ្នឹងទៅយើងថែទៅស្អែកឡើងពួកខ្ញុំយកអាឈីបហ្នឹងចេញផ្ញើទៅអាchip ដែលយើង record ហ្នឹងដែលថតពីយប់មកយប់ហ្នឹងទៅផ្ញើទៅនឹងវិជ្ជបណ្ឌិតនៅ Monash ណាវិជ្ជបណ្ឌិតឯកទេសខាងរោគបេះដូងរោគដកដង្ហើមហ្នឹងរោគគេហ្នឹងគេនឹងពិនិត្យផ្សាយជាមួយទឹកគេផ្ញើមកវិញថាយើងមានរោគហ្នឹងមែនមែនថាយើងទិញម៉ាស៊ីនហ្នឹងតែយប់តែម្ដងដោយសារដូចបងមានប្រសាងយ៉ាងកាន់តែខ្វះអុកស៊ីហ្សែនខ្វះអីចឹងខួរក្បាលយូរទៅវាមានបញ្ហាដល់បាទបាទអាចស្រូបអាចឯកសារតែខ្វះបេះដូងកាលខ្វះអុកស៊ីហ្សែនក៏បញ្ហាដែរបាទដោយសារតែវានាំជីវជាតិនាំអុកស៊ីហ្សែននាំអីទៅចិញ្ចឹមកោសិកាបេះដូងក្នុងខួរក្បាលនោះបាទអញ្ចឹងស្លីបអេបនីសំខាន់ណាស់សម្រាប់ស្រុកនេះគេយកចិត្តទុកដាក់រាល់ហ្នឹងណាបាទបាទបងប្អូនមានបញ្ហាចង់ដឹងពីទៅហ្វាមស៊ីខ្ញុំពួកឧស្សាហការីឬក៏អ្នកធ្វើការនៅហ្វាមស៊ីខ្ញុំអាចពន្យល់បាននេះខ្ញុំមានដាក់អត់ខាងម៉ាស៊ីន4 5មុខចង់ជួលចង់ទិញមួយណាក៏បានម៉ាស៊ីននឹងពាក់ពេលយប់យើងគេងណាកុំឲ្យសមុខណាបាទអរគុណបាទអរគុណបងហើយនឹងបងប្អូនដែលបានជួយពន្យល់បងប្អូនបើសិនជាមានបងប្អូនមានសំណួរសូមដាក់ឲ្យហើយមកទៀតចប់ហើយអូខេតើកម្មវិធីតើវិធីព្យាបាលជំងឺសម្ពាធឈាមដោយវិធីណារបៀបណាបាទសូមពីបកស្រាយបាទបាទការព្យាបាលមិនខុសពីទៅជួបវេជ្ជបណ្ឌិតវេជ្ជបណ្ឌិតជូនថ្នាំលេបើប្រសិនចំពោះខ្ញុំចូលចិត្តឲ្យយោបល់ហ្នឹងជារបស់របស់ខ្ញុំកាលណាតែឈាមវាគេថា borderline ណាដែលខ្ញុំយើងជម្រាបមិនពី140ទៅ160ណាបើលោះហ្នឹងខ្ញុំតែងតែឲ្យបងប្អូនយើងហាត់ប្រាណទី1ហាត់ប្រាណទី2ស្រកកឡូមកទី3ចំណីអាហារមកទៅតមមកតមប្រៃតមអីគេថារឿងតមប្រៃងាយมันពិបាកនឹងធ្វើនេះចំពោះខ្ញុំណាបាទផលកាលណាយើងហូបចុកតំប្រៃបានយើងធ្វើមិនយើងធ្វើមានគ្រឿងគ្រោច្រើនតិចតើដូចថាយើងញោមភ្លាញោមអីដាក់ទឹកខ្មេះដាក់អំបិលតិចៗទឹកត្រីកំសៅប្រៃតិចអញ្ចឹងទៅទឹកត្រីផ្អែមអញ្ចឹងទៅដល់យើងញ៉ាំទៅយកមានជាតិអំបិលច្រើននេះសឡក៏ដូចគ្នាដែរតែយើងសឡម្ជូរពលដាក់ជាតិជូរច្រើនតិចទៅមួយស្ករមួយអីតិចតួចទៅកុំឆ្អល់ច្រើនពេកយើងដាក់អំបិលតិចទៅយើងដូចថាបំរាត់យើងវាអត់ចាំអត់ដឹងអាប្រៃនឹងប្រហែលមិនចាប់អារម្មណ៍ប្រហែលអាហ្នឹងគឺជាការជួយយើងដើម្បីបន្ថយជាតិអំបិលណាយូរទៅម្ល៉េះគឺសំខាន់ណាគឺការព្យាបាលខ្ញុំជួយចិត្តពេលនៅ borderline យើងទៅឡើងយើងទួចខំហាត់ប្រាណវិជ្ជាណិតក្រាស់គាត់ពិបាកនឹងពយល់យើងដែរទៅដល់គាត់មានតែបញ្ហាកន្សេឲ្យទៅលេខឆ្នាំមកតែខ្ញុំមកពីពួកខ្ញុំថាបើយើងអាចហាត់ប្រាណមួយរយៈមកខែអីមើលហើយទៅជួបគាត់ម្ដងទៀតណាហ្នឹងបើយើងវាស់ឲ្យចេញម៉ាស៊ីនមួយបើវាស់យើងឃើញមកនៅចុះក្រោម140ហើយវាជាអំដិតនឹងប្រាប់យើងថាយើងបាច់លេបថ្នាំក៏បានដែរប៉ុន្តែយើងត្រូវបន្ថយកាឡូត្រូវតមចំណីអាហារដែលញ៉ាំកំសិលញ៉ាំប្រៃញ៉ាំខ្លាញ់ញ៉ាំស្រាញ៉ាំអីច្រើនទៅជួបប្រៃអីហ្នឹងទៅយើងអាចមិនបាច់លេបថ្នាំបាន
បាទហាត់ប្រាណធ្វើឲ្យសរសៃឈាមយើងវាយឺតស្រួលដើម្បីសម្ពាធយើងវាចុះណាបាទហ្នឹងគឺជារឿងធម្មតាតែបើអត់ទេវាមិនព្រមចុះទេដោយសារប្រវត្តិគ្រួសារយើងឬក៏ដោយសារមូលហេតុអីមួយទៀតគឺយើងត្រូវតែលេបថ្នាំចុះជួគឺគិតថាលេបថ្នាំវាសំខាន់ជាងយើងព្រួយបារម្ភនូវគុណវិបត្តិរបស់ថ្នាំមួយមួយព្រួយបារម្ភថាលេបថ្នាំទៅវាអាចងាយក្រោយចេះងាយក្រោយចុះថ្នាំនឹងអាចធ្វើឲ្យយើងញៀនអីណានេះអានេះជាការគិតខុសស្រឡះដែលខ្ញុំជម្រាបពីមុនដំបូងហ្នឹងគឺថាការសិក្សាមកបើយើងលេបថ្នាំសម្ពាធវាចុះមកធម្មតានៅក្រោម140គឺយើងរស់ធម្មតាដូចគេដូចឯងដូចគឺយើងមានសុខភាពល្អអញ្ចឹងឯងបាទប៉ុន្តែគុណវិបត្តិវាតិចតួចណាតាមខ្លះមែនវាអាចមើលយូរជួបម្ដងដែលថាញ៉ាំត្រាំនឹងវាចេះក្អកក្អកទៅមកជួបសតការីសតការីសួរសួរនាំតែឯងមានលេខត្រាំនឹងអត់ហើយបើទិញត្រាំតែនៅតែហ្វាមស៊ីមួយទេហ្វាមស៊ីឆែកមើលកុំព្យូទ័រព្រមដឹងថាអូនេះឯងលេខត្រាំនេះក៏ត្រាំនេះអាចជួយក្អកសួរដល់ឯងវិលទៅវិជ្ជាមណ្ឌលវិញទៅហើយពួកខ្ញុំទូរស័ព្ទទៅជួបវិជ្ជាមណ្ឌលជំរាបវិជ្ជាមណ្ឌលថាអូត្រាំនេះឲ្យធ្វើឲ្យនឹងក្អកសួរអញ្ចឹងទៅវិជ្ជាមណ្ឌលដូនត្រាំទៅលេងអីអានឹងគឺបាទការព្យាបាលគឺមានតែប៉ុណ្្នឹងចំពោះខ្ញុំណាគឺតែលេបថ្នាំឲ្យថ្នាំមានច្រើនប្រភេទណាមិនកុំព្រួយបារម្ភថាលេបមួយមុខថាមិនចុះវាចាំលេបថែមពីរមុខឬក៏មិនចូលគ្នាថ្នាំប្រើឥឡូវវាមិនចូលពីរមុខក្នុងមួយក្របណាអានឹងក៏វាមិនបញ្ហាអីដែរហើយការលេបយូរអង្វែងគឺជារឿងធម្មតាកុំព្រួយបារម្ភពេកបងប្អូនខ្លះនឹងខ្លះទៀតខ្លះលេបទៅរីតាមទឹកលើកឈាមតិចតួច150អីដល់ទៅហាត់ប្រាណហាត់អីទៅតាមចំណៃទៅយូរចុះនៅ100ពី130អីហ្នឹងទៅវាចាំនិតឲ្យឈប់លេងដែរចុះណៃបាទបាទអរគុណខ្ញុំសូមបន្ថែមបន្តិចតង់ថាវិធីព្យាបាលដូចសុខការខ្ញុំផ្សាថាមានរបត់ដឡាញណានៅក្នុងកម្រិតមួយដែលនៅស្រាលឡើយបាទបាទបាទវិធីដែលមានប្រសិទ្ធភាពបំផុតតាមដែលខ្ញុំសិក្សាស្រាវជ្រាវខ្ញុំឃើញថាការតមអំបិលគឺតាមមានប្រសិទ្ធភាពខ្លាំងមែនតើការតមប្រៃការតមកាណាដែលយើងញ៉ាំសាបក្នុងរយៈពេលខ្លីនោះគឺថាយើងនឹងដឹងថាលទ្ធផលគឺថាឃើញច្បាស់ដូច្នេះវិធីដែលល្អបំផុតនឹងគឺថាតមប្រៃនឹងគឺថាមានសារៈសំខាន់ណាស់ហើយបាទហើយហាត់ប្រាណខ្ញុំជឿជាពិសេសគឺខ្ញុំជួបប្រទះច្រើនផងថាអ្នកដែលហាត់ប្រាណច្រើននឹងគឺថាសម្ពាធឈាមនឹងគឺថានៅទាបមែនណាហើយមួយទៀតការញ៉ាំថ្នាំតែបើប៉ះសិនជាយើងលើឈាមយើងកុំខ្លាចខ្មាស់អសតការីប្រាប់ត្រង់ត្រង់ពេលយើងមកទិញថ្នាំជាពិសេសថ្នាំកាពះមួយចំនួនណាថ្នាំកាពះមួយចំនួនដែលជាតិទឹកលេបផឹកឬថ្នាំក្របខ្លះដើម្បីជួយប្រសាទទឹកកាពះហ្នឹងវាមានជាតិសូដ្យូមណាសូដ្យូមបាយកាបូណេតឬក៏សូដ្យូមសៃហ្នឹងវាជាតិសូដ្យូមហ្នឹងគឺថាកុំខ្លាចប្រាប់មានចំណិតថាខ្ញុំលើឈាមលហើយអសតការីតែងតែប្រាប់យើងថាអូនេះឯងប្រើថ្នាំហ្នឹងអញ្ចឹងខ្ញុំអស់នេះវិញតែអត់មានជាតិសូដ្យូមច្រើនណាបើមិនការពារបាទជាតិអំបិលច្រើនបាទហ្នឹងដែរបាទហ្នឹងប្រប្រយ័ត្នដែរបាទហើយបញ្ហាមួយទៀតអានេះម្ហូបអាហារនេះខ្ញុំនិយាយលេងតិចមុននេះម្ហូបអាហារខ្លះបើយើងមានពេលសប្ដាហ៍ស្រួលហ្នឹង Google ក៏វាល្អម្យ៉ាងដែរបើអាចទិញសភៅក៏បានដែរសភៅលក់នៅតាមបណ្ណាល័យផ្សេងៗវាទូថ្លៃក៏តិចខ្ចីពីបណ្ណាល័យក៏បានមានសភៅខ្លះគេប្រាប់អំពីការថែទាំសុខភាពយើងដើម្បីឲ្យឈាមយើងចុះល្អណាណាប៉ុន្តែការហូបរបស់យើងគឺជាការសំខាន់ណាអ្នកដែលលើឈាមបើយើងញ៉ាំម្ហូបអាហារជាពិសេសដែលមានជាតិប៉ូតាស្យូមច្រើនណាវាជួយឲ្យឈាមយើងចុះដែរដូចចេកផ្លែចេកសម្បូរជាតិប៉ូតាស្យូមឡើយញ៉ាំជួយឲ្យយើងកំសាក៏អាសាល្មួយកំពើឬក៏ចុកសាច់ដុំអីប៉ុន្តែវាជួយឲ្យយើងឈាមចុះដែរប៉ូតាស្យូមហ្នឹងបាទប៉ូតាស្យូមហ្នឹងអាចជួយឲ្យរំលាយ cholesterol អាក្រក់
ប្រភេទហ្នឹងនឹងជួយបាទជួយរំដោះកូលេស្តេរ៉ុលអាក្រក់ហ្នឹងចេញពីក្នុងឈាមយើងដែរបាទទី1បាទហើយប៉ូតាស្យូមហ្នឹងក៏អាចជួយធ្វើឲ្យកូលីនរបស់យើងហ្នឹងបញ្ចេញទឹកអស់មួយបានស្រួលបានល្អទៀតបាទមានសារៈសំខាន់ហើយខ្ញុំឃើញនៅក្នុងត្រាវត្រាវសម្ភៃយើងគេហៅត្រាវគ្រប់ប្រភេទត្រាវហើយជាមួយនឹងបាទគ្រប់ប្រភេទត្រាវហើយជាមួយនឹងទ្របសុខស្មៃនេះហើយទ្របដកគួរបាទទ្របបាទទ្របវែងវែងណាបាទបាទនៅទ្របហ្នឹងហើយជាមួយត្រាវហើយចេកហើយចេកហ្នឹងទៀតដែលសម្បូរជាងគេគឺនៅចេកចេកណាំវ៉ាចេកណាំវ៉ាយើងហ្នឹងបាទចេកណាំវ៉ាគឺល្អមែនទែនគឺរីកប៉ូតាស្យូមហ្នឹងប៉ូតាស្យូមហ្នឹងបាទហើយប៉ូតាស្យូមវាជួយសម្រួលចង្វាក់បេះដូងយើងទៀតអ្នកជំងឺខ្លះដែលមានគេហៅថាបេះដូងដើរអត់ស្មើគូលោកចំណិតគូណែនាំឲ្យប្រើឲ្យញ៉ាំជីជីណាំវ៉ាហ្នឹងច្រើនជីប៉ូតាស្យូមដែលវាមកពេញពីចិត្តសាយពីផ្លែឈើធម្មតាហ្នឹងគឺថាមានប្រសិទ្ធភាពល្អណាស់គឺថាធ្វើឲ្យចង្វាក់បេះដូងរបស់យើងហ្នឹងគឺដើរទៀងមកវិញហ្នឹងពួកអ្នកដែលចង្វាក់បេះដូងដើរទៀងហើយបើសិនជាយើងលើសឈាមយើងប្រើហ្នឹងទៅគឺដើម្បីទាញកូលេស្តេរ៉ុលចេញពីក្នុងឈាមយើងបាទអូប៉ូតាស្យូមបាទប៉ូតាស្យូមហ្នឹងតាមពិតយើងញ៉ាំទៅហ្នឹងវាប្រហែលថាយើងញ៉ាំប៉ូតាស្យូមច្រើនបេះដូងវាដើរយឺតជាងធម្មតាបន្តិចមិនអាចធ្វើយើងឈាមយើងចុះដែរវាដើរលឿនខ្លាំងណាជួយសម្រួលចង្វាក់សម្រួលសង្វាក់បេះដូងមកពីជួយលេងចឹងបាននិយាយលេងនេះនិយាយខាងក្រៅប្រកាសនេះនិយាយថាអ្នកដែលគេទៅប្រទេសខ្លះដែលច្បាប់ឲ្យយើងស្លាប់មកយើងចង់ស្លាប់តើចិត្តយើងចង់ណានឹងគេបយោសរោមជាតិប៉ូតាស្យូមឲ្យបេះដូងយើងដើរយឺតទៅយឺតទៅតិចហ្នឹងយើងស្លាប់គេលក់ស្លាប់បេះដូងយើងដើរយឺតទៅហ្នឹងយើងស្លាប់តែម្ដងបាទបេះដូងនៃដើរទៅបាទហ្នឹងគឺជារឿងមួយដែរណាបាទអូខេអរគុណបងបាទអឺសំណួរមួយទៀតដែលខ្ញុំទីតាត្រូវការសួរតើការញ៉ាំថ្នាំលើកឈាមយូរមានផលប៉ះពាល់អ្វីខ្លះដែរចំពោះខ្ញុំខាងខាងអសតសាសគឺថាជាជំរាបនឹងការប៉ះពាល់វាតិចតួចណាបើថាយើងប៉ះពាល់យើងដឹងណាមានមូលហេតុដូចថាវាច្រើនគឺថាជួនអីគឺគ្រាន់តែឲ្យយើងដឹងថាថ្នាំខ្លះពេលដែលយើងញ៉ាំមុនដំបូងគេបង្អស់អសតការីតែងតែប្រាប់យើងថាយើងញ៉ាំថ្នាំលើកឈាមមុនដំបូងគឺយើងកុំដូចថាពេលដែលយើងស្គេងយើងភ្ញាក់ឡើងយើងងើបយើងសន្សឹមសន្សឹមពេលយើងអង្គុយនៅឈូឡើងសន្សឹមសន្សឹមកុំដូចឈូស្ទាព្រោះពេលដែលយើងញ៉ាំទៅវាធ្វើឲ្យសម្ពាធយើងចុះហើយយើងឈូស្ទាខ្លាំងពេកឈាមវាសម្រាប់សម្ពាធឈាមចុះយើងខ្លាំងពេកធ្វើឲ្យយើងវិលមុខទីតោងឯងអាហ្នឹងគុណវិបត្តិហ្នឹងវាតិចតួចអាគុណវិបត្តិផ្សេងផ្សេងទៀតគឺវាតិចតួចណាតាមខ្ញុំចាំហើយថ្នាំឥឡូវនេះមានថ្នាំដែលជួយចុះឈាមផងហ្នឹងមិនមែនត្រឹមតែមិនជួយចុះឈាមជួយការពារកលៀនយើងទៀតណាបាទហើយថ្នាំឈាមហ្នឹងគឺថាកម្រនឹងមានគុណវិបត្តិណាមានតិចតួចបើតិចតួចបើយើងមានបញ្ហាដោយសារគុណវិបត្តិឬគុណផលវិបត្តិធម្មហ្នឹងគឺវាចាប់ផលិតនឹងដូរធម្មយើងទៅផ្សេងផ្សេងទៀតពួកធម្មលើឈាមនៅលើពិភពលោកនេះវាច្រើនមកមែនទែនអាធម្មខ្លះវាធ្វើវាមានមូលវាខោរបៀបមុខងារវាខុសៗគ្នាចុះឈាមដូចគ្នាដូចថាយើងឥឡូវយើងបើកឡានពីនេះទៅស៊ីធីយើងបើកឡានផ្លូវឈ្មោះ Canterbury Road ក៏ដល់ទៅជិះបើកតាម Freeway M1 Monash Freeway ក៏ដល់តាមបើកផ្លូវណាមួយក៏ដល់ដូចគ្នាគាត់ថាប្រើឡានខុសគ្នាឡានខុសគ្នាណាមករបៀបរបស់គាត់គឺខ្លះឆ្ងល់ជីខាងលើឈាមខ្ញុំលេខដល់តែលេខ80ឃើញមិត្តខ្ញុំលេខតែ5ឯងមិនកំលេខដល់80តាមខ្ញុំបញ្យល់ថាមិនមែនរឿងនេះរឿងឡានទេឡានខ្លះឡានធំតាមិតប៉ុនកម្លាំងខ្សោយត្រូវការ80មីលីក្រាមបានវាចុះឈាម
បានបាទបានចុះឈាមបានតែក៏ខ្លះតែ5មីលីក្រាមទេវាអាចចុះឈាមបានដោយអា80មីលីក្រាមដែរម្ល៉េះកុំគិតកម្លាំងអូកុំគិតអាហ្នឹងគិតតែធម្មតាដែលវិជ្ជាបណ្ឌិតចេញឲ្យយើងការវិជ្ជាបណ្ឌិតទៅម្ល៉េះគុណវិបត្តិអានេះជម្រាបប្រាប់បងប្អូនវាតិចតួចណាម្ល៉េះកុំព្រួយប៉ុន្តែគុណសម្បត្តិវាធំណាធំគឺថាធំមែនតើគឺថាយើងរស់បានសុខស្រួលធម្មតាអត់មានបញ្ហាពុយបារម្ភកាំងបេះដូងឬក៏ដាច់សរសៃគ្រូក្បាលឬក៏ខូចកលៀនឬក៏ខូចអីនោះណាបាទអានឹងម្ល៉េះគុណវិបត្តិវាតិចតួចតែបើថាយើងចង់ដឹងគុណវិបត្តិសួរអសតការីគេនឹងព្រីនចេញពីកុំព្យូទ័រឲ្យយើងទៅមើលណាកាលឡើងយើងលេខធម្មតិហោណាឈ្មោះធម្មអីមួយឈ្មោះថាឈ្មោះអតេណឡុលអញ្ចឹងគេព្រីនណាស្អីជាអតេណឡុលគេជាពាក្យភាសាសាមញ្ញគេអីជាអតេណឡុលថានឹងលេខទៅវាមិនវាមិនវាអាចមានគុណផលវិបាកខ្លះបានចេះចេះបើប្រសិនជាមានពុនអីវាមានមានទៅពេលខ្លីទេបើ play វិញវាចេះប្រភេទទុកយើងយើងទៅវិជ្ជាអំណិតវិញអញ្ចឹងណាគេមាននេះបើចង់ដឹងសុំអសតការីទៅគេព្រីនឲ្យយើងមើលឡាមិនប៉ុន្តែបងប្អូនខ្ញុំជម្រាបថាការដែលយើងលេខ5លើឈាមនេះគឺគុណសម្បត្តិវាធំថែងណាកុំព្រួយឃើញអាកញ្ញគុណវិបត្តិទីគេភ័យព្រួយណាបាទអរគុណតាមប៉ុន្តែយើងបោកដកគុណចាយទៅគឺថាយើងលើឈាមយើងមិនអាចគេចផុតពីការប្រាថ្នាមកបញ្ចុះឈាមទេដូច្នេះទោះបីផលវិបាកតិចតួចយើងក៏មិនអាចគេចផុតដែរប៉ុន្តែដើម្បីឲ្យដឹងថាតើវាផលវិបាកមិនបាច់ហ្នឹងគួរតែសួរបច្ចៈនៅបច្ចៈបណ្ឌិតដែលគាត់ចេញថ្នាំឲ្យយើងប្រើហ្នឹងបច្ចៈបណ្ឌិតនីមួយនីមួយកាលណាគាត់ចេញថ្នាំអ្វីមួយគាត់តែងតែដឹងថាវានឹងមានផលវិបាកស្អីខ្លះពីក្រោយហ្នឹងគាត់ដឹងដូច្នេះបើសិនយើងមានបញ្ហាអីដែលមិនប្រក្រតីគួរតែពិភាក្សាជាមួយគាត់ទៅឬក៏ពេលដែលយើងទៅជួបគាត់យើងអាចសួរគាត់បន្ថែមទៅដើម្បីគាត់ជួយបំពេញបន្ថែមឲ្យយើងដឹងណាបាទបាទហ្នឹងហើយត្រូវមកការយើងមើលថាបញ្ហាថាអីដូចញ៉ាំទៅដូចវាចេះតែធ្វើឲ្យយើងឈឺក្បាលឧទាហរណ៍នេះណាបាទបាទយើងបកមកស្ពីគ្រូរបស់សតការីសតការីថាប្រអាចដាច់អាចធ្វើនឹងបានគឺយើងទៅទៅវិចាំនិតវិចាំនិតកលោធ្វើឲ្យយើងហ្នឹងបាទបាទអាហ្នឹងវាជារឿងធម្មតាណាបាទបាទហ្នឹងបាទអូខេខ្ញុំឆ្លេះសំលួសួរសិនដល់សាចង់ឆ្លើយនឹងសំណួរបងប្អូនដែលគាត់ចង់ដឹងបាទពេលខ្លះគាត់ចង់ដឹងហើយគាត់ចង់ទៅគិញដូច្នេះសូរិទ្ធវណ្ណៈសំរិទ្ធសួរលោកទាំងពីរតើហេតុអីបុគ្គលខ្លះឥតលើសឈាមផងក៏មានសម្ពាធឈាមខ្ពស់អ្នកកើតស្ត្រូកបានដែរអូខេសុំបបៃអានម្ដងទៀតមកខ្ញុំអត់លើឈាមផងមិនអូខេអូខេជម្រាបសួរលោកទាំងពីរតើហេតុអ្វីបុគ្គលខ្លះអត់លើឈាមលើអត់លើទម្ងន់សំទោសអត់លើទម្ងន់ផងក៏មានសម្ពាធឈាមខ្ពស់ឬកើតស្ត្រូកបានដែរអានឹងមូលអញ្ចឹងពួកខ្ញុំនេះចាំពូនលីបន្តែងតាមប្រាប់អាចចំពោះខ្ញុំគឺថាដូចយើងជម្រាបអញ្ចឹងជួនអីប្រវត្តិគ្រួសាររបស់យើងអាចមានបញ្ហាលើឈាមហ្មងគឺថាយើងកើតមកដូចថាពុំឡានណាវាពុំឡានហ្នឹងណាឡាន Toyota វា Toyota ឡាយ Hyundai ហៅណាស់ហ្នឹងមួយទី2ជួនអីយើងស្គមមែនយើងនៅតែមាន stroke ឬក៏ heart attack អីហ្នឹងគឺដោយសារតែយើងញ៉ាំស្រាច្រើនជក់បារីច្រើនឬក៏យើងញ៉ាំលំហូបអាហារដែលសម្បូរជាតិខ្លាញ់ cholesterol ច្រើនណាអាហ្នឹងគឺធ្វើឲ្យយើងមានបញ្ហា stroke heart attack ដោយសារតែ cholesterol ដែរបាទឬក៏ដោយសារការជក់បារីឬក៏ដោយសារការហូបស្រាអាហ្នឹងក៏យើងស្គមមែនប៉ុន្តែយើងមានបញ្ហានឹងដែរឬក៏យើងអត់មានធ្វើការហាត់ប្រាណអី
ស្រណុកពេកយើងស្គមប៉ុន្តែស្រណុកពេកណាអាហ្នឹងក៏វាអាចមានបញ្ហាដែរព្រោះយើងអត់មានប្រព័ន្ធសុខភាពហើយការហូបចុកទៀតគឺថាការហូបចុកសំខាន់បំផុតដើម្បីសុខភាពយើងល្អគឺយើងញ៉ាំបន្លែផ្លែឈើច្រើនស្អីហ្នឹងលក្ខណៈយើងចាំយើងនិយាយតិចគេក៏បានហើយញ៉ាំជួននេះអ្នកស្គមមែនទៅញ៉ាំប្រៃអ្ហាដល់ការញ៉ាំប្រៃពេកណាមីចេងក៏ច្រើនអីក៏ច្រើនលុញញ៉ាំមួយថ្ងៃមួយទៅតែមកហូបរេស្តូរ៉ង់ទៅអីណាអមឡោះហ្នឹងអាហ្នឹងគូធ្វើឲ្យយើងលើឈាមដែរគឺឲ្យយើងមានបញ្ហាដែរអាហ្នឹងមិនមែនថាយើងចាំតែថត់លើកាឡូហ្នឹងនឹងលើឈាមនោះទេណាបាទអរគុណដូច្នេះបាទសំចេញមកវិញចេញចេញអានេះបងដូច្នេះសូមបងប្អូនគួរតែដឹងពីពេលនេះទៅគឺថាជំងឺលើឈាមមិនមែនប្រកាសថាចាំបាច់តែលើកាឡូបានលើឈាមទេណាទោះបីថត់ឬក៏ស្គមគឺថាមានជំងឺលើឈាមដូចគ្នាហើយអ្នកខ្លះឃើញខ្លួនឯងស្គមទេប៉ុន្តែពេលទៅពិនិត្យឈាមស្រាប់តែឃើញកូលេស្តេរ៉ុលខ្ពស់លើអ្នកដែលគេលើកាឡូទៀតដូច្នេះក្នុងករណីហ្នឹងសូមបងប្អូនគួរតែចាប់អារម្មណ៍ឲ្យមែនតើកុំគិតថាខ្លួនយើងស្គមយើងអត់មានកូលេស្តេរ៉ុលខ្ពស់ឬក៏ខ្លួនយើងស្គមយើងអត់មានជំងឺលើសឈាមនេះជាការយល់ខុសហើយហើយជាបញ្ហាមួយគ្រោះថ្នាក់បំផុតយើងស្គមមែនដូចសកលមានផ្សាសអញ្ចឹងថាយើងទម្លាប់ញ៉ាំប្រៃញ៉ាំប្រៃយើងស្គមមែនប៉ុន្តែអាចិតប្រៃហ្នឹងហើយដែលធ្វើឲ្យសរសៃឈាមជញ្ជាំងសរសៃឈាមរបស់យើងហ្នឹងវារឹងវាអត់មានភាពយឺតទេអាយ៉ាងអំបិលហ្នឹងអាសុទ្ធយោមហ្នឹងគឺថាខ្លាំងមែនតើហ្មងដែលវាអេហ្វិកទៅជាមួយនឹងគេហៅជញ្ជាំងសរសៃឈាមរបស់យើងហ្នឹងណាព្រោះសរសៃឈាមរបស់យើងហ្នឹងវាបាត់អាជីពយឺតហ្នឹងដូច្នេះកុំគិតថាយើងស្គមយើងអត់មានជំងឺលើឈាមឬក៏អីណាជាការមួយយល់ច្រំខ្លាំងមែនតើបាទសូមអរគុណបាទខ្ញុំនិយាយលេងបន្តិចអំពីកំណើតរបស់មនុស្សយើងជាងថាយើងថាមកពីជាជីដូនជីតូនជីតូតជីលូតជីទាលាយើងជាជនជាតិតាស្វាទៅចោះណាបាទគឺតាមពិតបើយើងពីដើមយើងអត់មានប្រើការអំបិលទេយើងហូបអីក៏ដោយវាមកតែមកមិនគឺយើងញ៉ាំជាធម្មជាតិអញ្ចឹងហើយប៉ុន្តែយើងអ្នកបង្កើតជាថែអំបិលតាមស្គាល់តាមវិជ័យថាវាឆ្ងាញ់មាត់ណាអាហ្នឹងជាគុណវិបត្តិកំហុសរបស់មនុស្សសាសយើងឯងជនថាជាមនុស្សរបស់យើងឯងបើតាមពិតណាយើងញ៉ាំសាបមើលគ្រឿងសមុទ្រអានេះចំពោះខ្ញុំធ្លាប់ញ៉ាំសាបណាខ្ញុំមិនដែលទេបើថាខ្ញុំជួនអីខ្ញុំលេខឆាក្តាមឬក៏ស្ងោក្តាមអីយើងមិនបាច់ដាក់អំបិលទេយើងញ៉ាំទៅប្រៃឯងហ្មងបាទវាមានជាតិប្រៃឯងហ្មងទឹកសមុទ្រនៅក្នុងជាតិក្តាមផ្លែសាច់ក្តាមហ្នឹងដែរបាទសាច់ក្តាមហ្នឹងដែរហើយត្រីខ្លះយើងញ៉ាំដូចប្រៃឯងបាទបាទដោយតាមខ្ញុំយល់យើងមិនបាច់ថែអំបិលក៏បានតែយើងអាចញ៉ាំបានយើងបើយើងត្រឡប់ឲ្យញ៉ាំដាក់ថែមទីទួយបានប៉ុន្តែយើងបន្ថយបន្តិចម្ដងបន្តិចម្ដងណាយូរទៅយើងធ្លាប់ញ៉ាំសាបមកគ្រួសារខ្ញុំពេលរៀបការមកខ្ញុំគាត់មកញ៉ាំមកខ្ញុំគាត់ញ៉ាំអត់បានទេព្រោះខ្ញុំសាបពេកខ្ញុំត្រឡប់សាបហ៎បាទហើយដល់គាត់ខ្ញុំប៉ុន្តែដល់យូរយូរគាត់ស្មហើយដល់ទៅញ៉ាំមួយគេអត់បានប្រៃពេកហ្មងព្រោះយើងអណ្ដាតវាជាងាប់ជាអាចកន្លងបានຕົកសុខផងព្រោះអណ្ដាតណាវាសុភាសិតបង្កប់ចាំនេះបើកែចាំក៏មិនអាប់ផងវាក្មេងសាប់នឹកឃើញមិញចឹងអណ្ដាតជាអាចកន្លងបានຕົកផងគឺសាអណ្ដាតមែនបាទមែននិយាយក៏អណ្ដាតអញ្ចឹងដើមគេហ្នឹងនាំទុកមកដែរណាចាំអាអំបិលយើងទៅថយខ្ញុំជម្រាបថាបើយើងចង់ញ៉ាំសាបយើងស្រួលអានេះចំពោះខ្ញុំឯណាយើងញ៉ាំយើងធ្វើអីបន្លែឲ្យច្រើនលីទៅយើងដាក់នេះយើងច្បាច់ក្រូចឆ្មាទៅដាក់ស្ករតិចតួចអីហ្នឹងណាយើងអត់ដឹងទេយើងភ្លេចអំបិលបាទណាហើយយើងដាក់ស្លឹកគ្រៃបុកគ្រឿងបុកអីដាក់លីច្រើនទៅយើងធ្វើម្ហូបអាហារដែលមានគ្រឿងគ្រោអីច្រើនទៅក៏អត់មានបញ្ហាដឹងអំបិលដែរក៏ដឹងដែរគឺក៏យើងទឹកខ្មេះអីលាយទឹកខ្មេះដាក់ឲ្យជូរជូរបន្តិចទៅថែមជ
ីថែមអីទៅលីងដល់ជាងហ្នឹងឬក៏យើងដាក់ខ្ទឹមសខ្ទឹមអីណាក៏ឡោដាក់ខ្លួនអីយើងភ្លេចដែរភ្លេចអាក្លិនអាភ្លេចអាជាតិប្រៃណាអំពីធ្វើឲ្យយើងតមប្រៃបានបាទអានេះសូមនិយាយលេងតិចបាទបតភ្ជាប់មកសំណួរហ្នឹងខ្ញុំសូមចូលរួមបន្តិចខ្ញុំមានអ្នកស្គាល់គ្នាគេផ្ញើសារមកសួរខ្ញុំណាគាត់ហ្នឹងពីហូបបួសគាត់ហូបបួសអត់មានហូបជាតិសាច់ទេប៉ុន្តែគាត់មានជំងឺលើសឈាមគាត់មាន high cholesterol ហើយគាត់សួរថាខ្ញុំថាហេតុអីខ្ញុំអត់មានញ៉ាំសាច់ផងហេតុអីបាននិយាយខ្ញុំលើសមានជំងឺលើសឈាមហើយមានជំងឺ high cholesterol បាទអញ្ចឹងហើយដូច្នេះចូលរួមមកចំណុចកន្លែងហ្នឹងមួយខ្ញុំក៏សូមចែករំលែកទៅបងប្អូនណាដែលពិសាបួសឬក៏ហូបបួសហូបអីជាគេហៅថាបួសជាប្រចាំណាជាអត្តស្រ័យបាទអ្វីបើយើងហូបបួសមែនយើងអត់មានញ៉ាំជាតិសាច់ខ្លាញ់សัตว์មែនប៉ុន្តែបងប្អូនត្រូវចាំថាពេលដែលយើងញ៉ាំបួសភាគច្រើនគឺយើងញ៉ាំនៅប្រេងគូនេះដែរប្រេងធម្មជាតិហ្នឹងគូវាអាចធ្វើឲ្យ cholesterol យើងឡើងដែរទី1ទី2ពេលដែលយើងញ៉ាំបួសយើងច្រើនតែប្រើគេហៅថាម្សៅដើម្បីជាតិស្ករជាតិម្សៅច្រើនដើម្បីឲ្យមានជាតិស្ករពេញមកក្នុងសរីរាង្គយើងនឹងដើម្បីឲ្យយើងគ្រប់គ្រងនៅរាងកាយយើងបានដូច្នេះយើងត្រូវចាំថាអ្វីបើយើងញ៉ាំបួសញ៉ាំសិតម្ហូបអស់នឹងមែនប៉ុន្តែក្នុងរាងកាយរបស់យើងនឹងប្រៀបដូចជាម៉ាស៊ីនមួយអូតូម៉ាទិកអ្វីបើយើងញ៉ាំជាតិម្សៅជាតិអីចូលទៅអត់មានជាតិខ្លាញ់មែនប៉ុន្តែមានជាតិស្ករជាតិស្ករហ្នឹងកាលណាជាតិស្ករចូលទៅក្នុងខ្លួនយើងច្រើនថ្លើមយើងជាមួយអាថៃវេរបស់យើងហ្នឹងវា convert ពីស្ករហ្នឹងទៅជាខ្លាញ់ដើម្បីបំរើនៅរាងកាយរបស់យើងដូច្នេះកុំយល់ច្រឡំថាអូខ្ញុំហូបបួសហើយខ្ញុំអត់មាន high cholesterol នឹងជាមួយជារឿងមួយយល់ច្រឡំណាហើយជាមួយនឹងញ៉ាំប្រៃញ៉ាំអីហ្នឹងគឺធ្វើឲ្យយើង high cholesterol ផងជាមួយយើងញ៉ាំប្រៃទៅគឺធ្វើឲ្យសម្ពាធឈាមយើងឡើងដូចគេធម្មតាដែរដូច្នេះកុំយល់ច្រឡំថាអត់ញ៉ាំខ្លាញ់សត្វអត់ញ៉ាំសាច់សត្វយើងអត់មាន high cholesterol ជាការយល់ច្រឡំហើយបាទសូមអរគុណអរគុណខ្ញុំជុំបន្ថែមពីលើពោលលឹកបន្តែកន្លែងនេះល្អមែនតើបាទល្អមែនតើពោលលឹកសំណួរនឹងមកណាគឺសំខាន់ណាគឺថាយើងត្រូវគិតថាខ្លាញ់ដែលយើងប្រេងថ្ងៃនេះគឺជា olive oil ថាល្អណាបាទប្រេងសណ្តែកប្រេងដូងប្រេងអីថាល្អណាព្រោះកុំភ្លេចតែយើងញ៉ាំច្រើនពេកវាមានបញ្ហាណាបាទព្រោះតាមការវិទ្យាសាស្ត្រគឺវាកើខ្លួនវាទៅជា triglyceride វាជ្រាបចូលឈាមយើងបាទកាលណាយើងញ៉ាំគឺអញ្ចឹងបើគឺយើងមើលតែសាច់ឈីបង្កប់ចាំណាអាត្រីកោនេះលើគេប្រេងគឺត្រូវតិចជាងគេកាលណាញ៉ាំច្រើនមែនទេវាទៅបង្កើតអា LDL អា cholesterol អាក្រក់ហ្នឹងក្រែណាត្រូវបើស្អាតបើយើងតិចទួយវាអត់បញ្ហាទេអាហ្នឹងខ្លះតែថាអូតមដល់ហើយតមមហាតមហ្នឹងហៀងស្គាល់ខ្វាយយើងខ្លះតមមហាតមហ្នឹងបាទនៅតែទៅនៅតែអា cholesterol អាក្រក់ខ្ពស់បើដល់សួរចុះសួរឡើងញ៉ាំអាប្រេងហ្នឹងវាច្រើនពេកអាប្រេងអា olive oil អាស្អី vegetable oil វាច្រើនពេកអាហ្នឹងហើយបញ្ញាដូចបងមានប្រសាសន៍ខ្ញុំចង់ប្រៀបតិចអ្នកដែលស្គមឬក៏ធាត់ហ្នឹងណាអឺអ្នកដែលធាត់ហ្នឹងគឺថាអត់សូវញ៉ាំដូចម្ហូបបួសប៉ុន្តែធាត់ធាត់ដូចជាតិស្ករកាលណាជាតិបាយជាតិស្ករហ្នឹងកាលណាតែយើងប្រើញ៉ាំទៅច្រើននិយាយតែក្នុងថ្លើមកាលណាតែថ្លើមយើងគ្រប់គ្រាន់យើងអត់ប្រើប្រាស់ទេវានៅសល់ច្រើនពេកទៅណាវានឹងកាយខ្លួនវាទៅជាខ្លាំងដើម្បីទុកនៅក្បាលពោះយើងហើយហ្នឹងវាកាយខ្លួនវាខ្លួនយើងឆ្លាតអូតូម៉ាទិកមកវាឆ្លាតណាស់ហើយដល់ពេលយើងចូលសម័យប៉ុលពតវាត្រូវការអត់អីហូបវាត្រូវការឆេះអាខ្លាញ់ហ្នឹងត្រូវប្រើអាជំរុកខ្លាញ់របស់យើងវិញណាយើងអ្នកថត់គេរួមបានយូរពេលប៉ុលពតមិនយ៉ាងស្គមស្លាប់ខ្លះបាទអញ្ចឹងដូចចំពោះអ្នកដែលមានគេថារោគធន់ណាហើយបើគាត់បើសិនជាគាត់ចង់គេហៅ
សម្រក់កឡូវិធីគឺល្អបំផុតជាងកាលទៅគាត់ថាអូបើអត់ញ៉ាំអីចឹងតិចគាត់ទ្រាំអត់រួចអីចឹងគឺញ៉ាំគឺញ៉ាំមែនប៉ុន្តែញ៉ាំក្នុងចំនួនមួយគឺតិចបំផុតឲ្យរាងកាយរបស់យើងរាងខ្វះកាលណាខ្វះបូករួមជាមួយនឹងយើងធ្វើអេកសាយហ្នឹងទៅខ្លួនយើងហ្នឹងកុំខ្វល់ក្បាលពោះកប្លេះរបស់យើងហ្នឹងវាអត់ទៅណាទេខ្លួនយើងនឹងយកអាហ្នឹងយកមកប្រើវា convert ពីអាខ្លាញ់ហ្នឹងវាចូលមកជាជាតិស្ករមកវិញដូច្នេះក្នុងខ្លួនយើងហ្នឹងអាចដូរពីស្ករទៅជាខ្លាញ់ខ្លាញ់មកជាស្ករនៅពេលណារាងកាយយើងត្រូវការធម្មពលនឹងដូច្នេះពេលដែលយើងធ្វើ exercise ខ្លាំងទៅហ្នឹងខ្លាញ់ហ្នឹងវានឹងដូរមកចេញជាជាតិស្ករដើម្បីត្រួតត្រងសរីរាង្គរបស់យើងហ្នឹងដូច្នេះធម្មពលនឹងបង្កើតជាធម្មពលបង្កើតជាធម្មពលដូច្នេះបដាទៅកាលណាយើងញ៉ាំរាងខ្វះទៅវាយកមកប្រើកាលណាយើងមកប្រើបដាទៅក្បាលពោះយើងទៅយើងនឹងស្រកចុះអាហ្នឹងហើយដែលជាវិធីមួយគឺល្អបំផុតកាលណាដែលរាងកាយយើងយកមកប្រើយូរៗទៅវានឹងអស់ហើយដល់ចេញជា six pack របស់យើងបាទអរគុណបាទអរគុណ